សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាព័ត៌មានតាក់ទងនឹងបញ្ហាជំពាក់បំណុលវ័នកដែលអង្គការសង្គមស៊ីវិលស្ថាប័នចំនួន3រកឃើញបញ្ហានេះឥឡូវនេះគឺក្រុមអង្គការសង្គមស៊ីវិលទាំងនេះនៅតែរក្សាជំហរមិនកែប្រែរបាយការណ៍ដែលពួកគាត់រកឃើញប្រាក់កម្ចីពីស្ថាប័នធនាគារនិងមីក្រូហិរញ្ញវត្ថុធ្វើឲ្យប្រជាពលរដ្ឋជំពាក់បំណុលវ័នកនោះទេការអះអាងបែបនេះគឺបន្ទាប់ពីសមាគមធនាគារនិងសមាគមមីក្រូហិរញ្ញវត្ថុរួមគ្នាចេញលិខិតចំហចោទប្រកាន់របាយការណ៍ក្រុមអង្គការសង្គមស៊ីវិលថាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសគ្រឹះស្ថានធនាគារហិរញ្ញវត្ថុនៅកម្ពុជាបាទលោកជាតិចំណានមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលរួមមានអង្គការលីកាដូមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សដែលហៅកាត់ថាសង្ត្រាល់សមាគមធៀងថ្នោតនិងសម្ព័ន្ធសហជីពកម្ពុជាថារបាយការណ៍របស់ពួកគេមានភាពត្រឹមត្រូវនិងឆ្លុះបញ្ចាំងពីការពិតគ្មានចរិតញុះញង់ឬលំអៀងទៅគណៈបកណាមួយឡើយនាយករងផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី16ខែកក្កដាថាក្រោយទទួលបានលិខិតរបស់សមាគមធនាគារនិងសមាគមមីក្រូហិរញ្ញវត្ថុក្រុមអង្គការសង្គមស៊ីវិលទាំង4ស្ថាប័នបានប្រជុំនឹងក្រុមធ្វើលិខិតឆ្លើយតបទៅសមាគមធនាគារនិងសមាគមមីក្រូហិរញ្ញវត្ថុវិញបញ្ជាក់ការប្រកាន់ចំហនៃការស្រាវជ្រាវរបស់ខ្លួនលោកអំសំអាតបន្តថាការស្រាវជ្រាវផ្ដោតសំខាន់លើសិទ្ធិមនុស្សនេះធ្វើឡើងដោយអព្យាក្រឹតឥតលំអៀងនិងដើម្បីជំរុញទៅស្ថាប័នមានសមត្ថកិច្ចរួមគ្នាដោះស្រាយបញ្ហាបំណុលរបស់ពលរដ្ឋរបាយការណ៍ទាំង3ដែលចេញមកនេះដែលយើងបានបញ្ជាក់អំពីរឿងដល់ជាអនុសាសន៍ដើម្បីឲ្យរកវិធីសាស្ត្រនៅក្នុងការដោះស្រាយបញ្ហានឹងជាបន្តបន្ទាប់ហ្នឹងហើយមួយទៀតគឺយើងបញ្ជាក់ថារបាយការណ៍នេះគ្មានចរិតក្នុងការញុះញង់ឬក៏បំរើផលប្រយោជន៍គណៈបកនយោបាយណាមួយទេគឺយើងធ្វើដោយអព្យាក្រឹតឥតលំអៀងដោយតម្លាភាពហើយជាធម្មតារបាយការណ៍ដែលចេញជាសាធារណៈជនណាក៏អាចមើលបានដែរសមាគមធនាគារនិងសមាគមមីក្រូហិរញ្ញវត្ថុរួមគ្នាចេញលិខិតជំហរនៅថ្ងៃទី15ខែកក្កដាចោទប្រកាន់ថារបាយការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុនៅកម្ពុជាលិខិតដដែលបន្តថារបាយការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលគ្មានមូលដ្ឋានវិទ្យាសាស្ត្រជាពិសេសមិនបានសាកសួរឬពិភាក្សាជាមួយស្ថាប័នជំនាញពាក់ព័ន្ធលិខិតដដែលស្នើឲ្យអង្គការសង្គមស៊ីវិលកែតម្រូវឲ្យបានឆាប់រហ័សបំផុតដោយចោទប្រកាន់ថាអត្ថបទទាំងនេះជាការសន្មត់ផ្ទាល់ខ្លួននិងសរសេរផ្ទុយពីការពិតក្រុមអង្គការសង្គមស៊ីវិលបានចេញផ្សាយរបាយការណ៍ចំនួន3ជាបន្តបន្ទាប់ចាប់ពីខែសីហាឆ្នាំ2019ដល់ខែមិថុនាឆ្នាំ2020រួមមានការធ្វើឲ្យខូចខាតទ្រព្យបញ្ចាំការរំលោភបំពានក្នុងវិស័យមីក្រូហិរញ្ញវត្ថុនៅកម្ពុជាបទពិសោធន៍នៃភូមិមួយអំពីបំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងការចំណាក់ស្រុកឆ្លងដែននិងរបាយការណ៍ចុងក្រោយធ្វើការរហូតជំពាក់បំណុលវ៉ាន់ករបាយការណ៍ដែលលើកឡើងថាធ្វើការជំពាក់រហូតដល់វ៉ាន់កនេះក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាប្រសិនបើគ្មានកម្មវិធីសម្រាប់បន្ទុកបំណុលភ្លាមទេនោះកម្មការិនីទាំងនេះនឹងត្រូវប្រឈមនឹងការលក់ដីឬលក់ផ្ទះកាត់បន្ថយការបរិភោគអាហារឬខ្ចីប្រាក់កម្ចីកាន់តែច្រើនឡើងដើម្បីយកទៅសងបំណុលដែលមានស្រាប់ប្រធានសម្ព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុផាន់លើកឡើងថារបាយការណ៍បានឆ្លុះបញ្ចាំងពីស្ថានភាពពិតនៃបញ្ហាប្រឈមរបស់កម្មការិនីអ្នកស្រីបន្តថាតាមការសម្ភាសកម្មករជាង100នាក់ពួកគេឆ្លើយស្រដៀងគ្នាថាដោយសារតែបញ្ហាបំណុលធ្វើឲ្យកម្មករបើកប្រាក់មកគ្រាន់តែសងបំណុលធនាគារនិងស្ថាប័នមីក្រូហិរញ្ញវត្ថុហើយអ្នកខ្លះត្រូវបង្ខំចិត្តលក់ដីដើម្បីដោះបំណុលយើងមិនអាចកែប្រែរបាយការណ៍នេះបានទេព្រោះរបាយការណ៍នេះអ្វីដែលខ្ញុំអាចមើលឃើញអ្វីដែលខ្ញុំអាចនិយាយបានគ្រាន់តែរបាយការណ៍នេះឆ្លុះបញ្ចាំងអំពីស្ថានភាពបងប្អូនកម្មករពិតប្រាកដដែលកំពុងជួបប្រទះក្បត់ថារបាយការណ៍នេះយើងបានធ្វើចំពោះបងប្អូនកម្មករតែជាង100នាក់នឹងក៏ដោយប៉ុន្តែវាឆ្លុះបញ្ចាំងសរុបមកវិញអាចថាវាឆ្លុះបញ្ចាំងពីស្ថានភាពពិតប្រាកដរបស់បងប្អូនកម្មករទូទៅនៅប្រទេសកម្ពុជាយើងណានាយកសមាគមធៀងថ្នោតលោកសឿងសរនឲ្យដឹងដែរថាការរកឃើញអំពីរបាយការណ៍ទាំងនេះមានគុណភាពដោយផ្ដោតទៅលើភស្តុតាងដែលប្រមូលបានពីប្រជាសហគមន៍ដែលសមាគមលោកបានធ្វើការជាមួយដូចយើងបានបញ្ជាក់នៅក្នុងរបាយការណ៍ដើមរបស់យើងអញ្ចឹងរបាយការណ៍របស់យើងហ្នឹងវាផ្ដោតទៅលើចំនួនមួយជាក់លាក់អីចឹងណាតើតើទៅនឹងគុណភាពទូការត្រាវជ្រាវយើងពីប្រភេទរបៀបបរិមាណគុណភាពហើយយើងផ្ដោតទៅលើការត្រាវជ្រាវដោយគុណភាពទៅលើតំបន់គោលដៅជាក់លាក់នៅដើមសប្តាហ៍នេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងថារដ្ឋាភិបាលនិងធនាគារជាតិនៃកម្ពុជាត្រូវតែបញ្ឈប់ជាបន្ទាន់នៅការប្រមូលបំណុលនិងការប្រាក់សម្រាប់អ្នកខ្ចីប្រាក់ខ្នាតតូច
ដែលអាចទូទាត់បំណុលបានដោយសារតែជំងឺ Covid-19 អង្គការអន្តរជាតិមួយនេះវាតម្លៃថាការឆ្លើយតបរបស់រដ្ឋាភិបាលមិនគ្រប់គ្រាន់ដើម្បីការពារអ្នកខ្ចីប្រាក់ឡើយហើយបានរំលោភលើសិទ្ធិរស់នៅដោយថ្លៃថ្នូរជាពិសេសការទទួលបានលំនៅឋានសមរម្យចំណែកអ្នកផ្ដល់កម្ចីខ្នាតតូចវិញក៏ដូចគ្នាដែរគឺមិនបានទទួលខុសត្រូវផ្នែកសិទ្ធិមនុស្សចំពោះអ្នកខ្ចីប្រាក់នោះទេខ្ញុំបាទចិត្តចំណានអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីនៅក្នុងស្ថានភាពនៃជំងឺ Covid-19 នេះក៏ធ្វើឲ្យអតីតបុគ្គលិកអាស៊ីសេរី2រូបដែលរងបណ្ដឹងនៅតុលាការអស់រយៈពេលជិត3ឆ្នាំមកហើយនោះជួបការលំបាកជាច្រើនដែរគិតមកដល់ពេលនេះគឺអស់រយៈពេលជិត3ឆ្នាំមកហើយដែលអតីតអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរី2រូបបានរងចាំពន្លឺយុត្តិធម៌នៅក្នុងពេលដែលកំពុងរងចាំយុត្តិធម៌នោះពួកគាត់បានជាប់ពន្ធនាគារអស់ជាង9ខែក្នុងរយៈពេលនេះតុលាការរកមិនឃើញភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកអ្នកទាំងពីរនោះទេហើយមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាត់ទុកករណីនេះថាមានចរិតនយោបាយដែលរដ្ឋាភិបាលមានចេតនាធ្វើទុកបុកម្នេញអ្នកសារព័ត៌មានឯករាជ្យទោះគ្មានភស្តុតាងដាក់បន្ទុកនឹងពេលវេលារំលងទៅជិត3ឆ្នាំយ៉ាងណាក្តីកាលពីថ្ងៃទី15ខែកក្កដាម្សិលមិញនេះតុលាការកំពូលមិនបានទម្លាក់ចោលរាល់ការចោទប្រកាន់លើអ្នកទាំងពីរទេតែបែរជាបង្គាប់ឲ្យស៊ើបអង្កេតរឿងនេះឡើងវិញពួកគាត់ចោទតុលាការថាចាប់ពួកគាត់ជាចំណាប់ខ្មាំងនិងអយុត្តិធម៌ខ្លាំងសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍ផ្ទាល់របស់ខ្ញុំបាទជាមួយនឹងអ្នកទាំងពីរអំពីស្ថានភាពជីវភាពបញ្ហាលំបាកនិងចំណាប់អារម្មណ៍ចំពោះរឿងក្តីនេះក្នុងពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីជំងឺ Covid-19 នេះនៅតែលងបន្លាចពិភពលោកនិងប្រទេសកម្ពុជាមិនទាន់ស្បើយនៅឡើយទេករណីអ្នកផ្ទុកជំងឺ Covid-19 នៅកម្ពុជាកើនឡើងដល់166អ្នកហើយក្រោយរកឃើញបរិសុទ្ធខ្មែរម្នាក់ទៀតមានផ្ទុកជំងឺនេះនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលបញ្ជាក់ថាបរិសុទ្ធខ្មែរម្នាក់ទៀតនេះអាយុ25ឆ្នាំនៅសង្កាត់ច្រាំងចម្រេះខណ្ឌរសីកែវរាជធានីភ្នំពេញបរិសុទ្ធនេះគឺជាអ្នករួមដំណើរតាមជើងយន្តហោះពីប្រទេសអារ៉ាប៊ីសាអូឌីតដែលបន្តជើងហោះហើរពីប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី10ខែកក្កដានោះគិតមកដល់ពេលនេះក្នុងចំណោមអ្នកដំណើរទាំង94អ្នកដែលធ្វើដំណើរតាមជើងយន្តហោះនោះមានមនុស្ស25អ្នកហើយដែលរកឃើញថាមានផ្ទុកជំងឺនេះក្រោយការធ្វើតេស្តជាបន្តបន្ទាប់ក្នុងពេលដែលពួកគាត់កំពុងត្រូវបានដាក់ឲ្យធ្វើចតាឡៃសាក់14ថ្ងៃដើម្បីតាមដានរោគសញ្ញាតាំងតែពីថ្ងៃទី10ខែកក្កដានោះក្រសួងសុខាភិបាលបានធ្វើតេស្តចំនួន3ដងរួចមកហើយលើអ្នកដំណើរទាំងនោះតេស្តលើកដំបូងរកឃើញអ្នកផ្ទុកជំងឺ15នាក់លើកទី2រកឃើញ9នាក់និងលើកទី3នេះរកឃើញម្នាក់ទៀតនេះអ្នកផ្ទុកជំងឺនេះសុទ្ធតែជាមនុស្សពេញកម្លាំងដែលមានអាយុចន្លោះពី22ឆ្នាំដល់33ឆ្នាំនិងភាគច្រើនរស់នៅឯខេត្តត្បូងឃ្មុំនិងខេត្តកណ្ដាលតាំងពីកម្ពុជាតម្រូវឲ្យសម្រុកធ្វើតេស្តលើគ្រប់អ្នកធ្វើដំណើរពីក្រៅប្រទេសមករហូតតាំងពីថ្ងៃទី20ខែឧសភាអត្រានៃអ្នកផ្ទុកជំងឺនេះកើនឡើង 35% នៅក្នុងរយៈពេលជិត2ខែចុងក្រោយនេះករណីចុងក្រោយទាំងនេះគឺសុទ្ធតែជាករណីនាំចូលពីក្រៅប្រទេសបាទលោកនាងជាទីមេត្រីវិបត្តិជំងឺ Covid នេះគឺប្រតិកាឡាគ្នាដោយសម្លកពឹសអញ្ចឹងនៅពេលដែលស្ថានភាពកាន់តែលំបាកពលករចំណាក់ស្រុកពីប្រទេសថៃនោះពពូនវិលមកកាន់ប្រទេសកម្ពុជាវិញមកដល់មិនមានការងារធ្វើក៏សម្រុកត្រឡប់ទៅប្រទេសថៃវិញដែលជួបបញ្ហាលំបាកជាច្រើនអាជ្ញាធរថៃក៏បានចាប់ខ្លួនពួកគាត់ជាបន្តបន្ទាប់ប៉ុន្តែពួកគាត់គ្មានជំរឿសទេពាក់ព័ន្ធនឹងពលករចំណាក់ស្រុកនេះគឺអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិពលករមើលឃើញថាមានកត្តាពីរសំខាន់ដែលជំរុញឲ្យប្រជាពលរដ្ឋខ្មែរបន្តបថុយប្រឋានឆ្លងដែនចូលទៅប្រទេសថៃក្នុងអំឡុងវិបត្តិនៃការឆ្លងរាលដាលនៃជំងឺ Covid-19 នេះមន្ត្រីជំនាញអះអាងថារដ្ឋាភិបាលកំពុងតែអប់រំផ្សព្វផ្សាយនិងផ្តល់ការងារផ្នែកកសិកម្មឲ្យប្រជាពលរដ្ឋស្របពេលដែលអាជ្ញាធរប្រទេសថៃឯណោះប្រើវិធានការព័ទ្ធលួសបន្លាតាមព្រំដែនដើម្បីទប់ស្កាត់ពលករខ្មែរកុំឲ្យឆ្លងចូលទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់និងដើម្បីការពារជំងឺឆ្លង Covid ដែលចម្លងទៅដល់ប្រជាពលរដ្ឋថៃនៅក្នុងប្រទេសថៃនោះឥឡូវនេះដើម្បីជ្រាបព័ត៌មានបន្ថែមជុំវិញព័ត៌មាននេះយើងនឹងខ្ញុំបាទនឹងសម្ភាសអ្នកស្រីខែសនងដែលរាយការណ៍ផ្ទាល់តាមដានព័ត៌មាននេះយ៉ាងស្អិតសូមជម្រាបសួរអ្នកស្រីខែសនងបាទចា៎ខ្ញុំសូមជម្រាបសួរលោកមងណារ៉េតហើយក៏ជម្រាបសួរដល់លោកអ្នកដែលកំពុងតាមដានស្ដាប់ការផ្សាយវិទ្យុទូរទស្សន៍អេស៊ីស្រីចា៎
បាទអ្នកស្រីខែសំណងតើកត្តាសំខាន់ដែលជំរុញឲ្យប្រជាពលរដ្ឋនៅតែបថុយបឋានចូលទៅដែនប្រទេសថៃនៅពេលនេះនឹងដឹងថាជំងឺនេះកំពុងតែមានខ្លាំងហើយថៃហ្នឹងក៏មានការឆ្លងរីករាលដាលដែរហេតុអីបានជាពួកគាត់នៅតែមានះទៅទៀតទៅបាទ ចាលោកណាកត្តាទីសំខាន់ដែលជំរុញឲ្យពលករតែបឋមការគ្រោះថ្នាក់និងការបង់ប្រាក់ដើម្បីបានចូលក្នុងពីមេខ្យល់ការទី1ពីប្រភពនេះគឺថាពួកគាត់មានប្រាក់ចំណូលហើយថែមទាំងសម្ភារប្រាក់បំណុលទៀតដែលជាចំណុចដែលត្រូវដោះស្រាយពីចំនួននឹងតែម្ដងហើយរឿងទី2នេះអូនទាញមេខ្យល់ខាតមែនតើគាត់យកឱកាសនេះដែលដឹងថាប្រជាពលរដ្ឋមានតម្រូវការខ្ពស់នៅក្នុងការស្វែងរកការងារធ្វើពេលគាត់អត់មានការងារធ្វើគឺចំពេលវេលាល្អដល់ម្ដងហើយគាត់ក៏សងទៅផលតាមបាទអ្នកស្រីខែសំណងខ្ញុំសូមអធិស្ឋានសូមកាត់អ្នកស្រីបន្តិចដោយសារតែព័ត៌មានសំខាន់ប៉ុន្តែហាក់បីដូចជាលឺដាច់អាចនឹងមានបញ្ហាបច្ចេកទេសអីខ្លះឬក៏សំឡេងនឹងមិនបានមកអស់មិញហ្នឹងអ្នកស្រីមានប្រសាសន៍តាក់ទងរឿងកត្តាដែលមានមេខ្យល់ដែលនាំពលករកត្តាសំខាន់ហ្នឹងគឺដូចថាពលករចង់ទៅប្រទេសទៅរកការងារធ្វើផងមេខ្យល់ហ្នឹងក៏អស់ខ្យល់ដែរបានន័យថាអស់ការងារធ្វើក៏ត្រូវការលុយកាក់ហ្នឹងអញ្ចឹងទៅវាធ្វើឲ្យទំនោរហ្នឹងវាស្រួលដល់មេខ្យល់នៅក្នុងការលបួងពលករហ្នឹងឲ្យចាក់ពីខ្មែរទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់ហ្នឹងអញ្ចឹងឯងខ្ញុំស្ដាប់បើសិនជាខ្ញុំស្ដាប់មិនច្រឡំទេអ្នកស្រីបាទចាលោកណារ៉េតចង់បញ្ជាក់ថាមេខ្យល់ហ្នឹងគាត់ឆក់យកឱកាសនេះដែលដឹងថាប្រជាពលរដ្ឋហ្នឹងគាត់កំពុងតែអត់ការងារធ្វើហើយគាត់មានតម្រូវការត្រូវការងារត្រូវការប្រាក់ចំណូលគឺថាគាត់បានលបួងប្រជាពលរដ្ឋហ្នឹងដែលមានចិត្តចង់ស្រាប់ដែរក្នុងការស្វែងរកការងារធ្វើក្នុងពេលនេះដើម្បីឲ្យគាត់ហ្នឹងបានចេញទៅរកការងារធ្វើហើយបានប្រាក់ចំណូលមកដោះស្រាយបញ្ហារបស់គាត់នឹងចាហើយបញ្ហានេះគឺកើតឡើងបន្ទាប់ពីមានពលករខ្មែររាប់ម៉ឺននាក់ត្រឡប់ចេញពីប្រទេសថៃនឹងកាលពីចុងខែមិនិនាដោយលោកដឹងហើយគឺថាអាជ្ញាធរថៃនេះគេបានដាក់ប្រទេសគេនៅក្នុងភាពអាសន្នដើម្បីទប់ស្កាត់កុំឲ្យមានការឆ្លងរាលដាលនៃជំងឺ Covid-19 នេះចា៎បាទជាការពិតអ្នកស្រីខែសំណងយើងឃើញប្រជាពលករខ្មែរនឹងគឺថាប្រពាក់ប្រពូនត្រឡប់មកវិញព្រោះគ្មានជំរឿស្នាក់នៅប្រទេសថៃទេដោយសារតែគេបិទឲ្យគ្មានការងារគ្មានអីធ្វើនឹងត្រូវតែមកប្រទេសកម្ពុជានឹងចំនួននេះបើសិនជាអ្នកស្រីក្តាប់បានច្បាស់ហ្នឹងតើអ្នកដែលមកវិញហ្នឹងគិតមកដល់ពេលនេះមានប្រមាណហើយត្រឡប់ទៅវិញហ្នឹងមានចំនួនប៉ុណ្ណាដែរបាទចាលោកណារ៉េតនេះខ្ញុំសូមបញ្ជាក់មុននឹងដល់ចំនួននេះគឺថានេះខ្ញុំសូមបញ្ជាក់បន្តិចសិនគឺថាកាលពីថ្ងៃទី23ខែមិនិនាហ្នឹងគឺអាជ្ញាធរថៃហ្នឹងគាត់បានប្រកាសឲ្យប្រជាពលរដ្ឋដែលចំណាក់ស្រុកនៅប្រទេសគាត់ហ្នឹងគឺថាឲ្យបានចាក់ចេញទៅប្រទេសរៀងៗខ្លួនវិញហើយពលករខ្មែរដែលចាប់ផ្ដើមធ្វើដំណើរហ្នឹងគាត់ឮអញ្ចឹងគាត់បានចេញដំណើរមុន2ថ្ងៃនោះគឺបានន័យថាចាប់ពីថ្ងៃទី21មកហ្នឹងខែមិនិនាហ្នឹងគឺថាគាត់ផ្អើលចេញមកដោយខ្លួនឯងដោយភ័យខ្លាចមានការប្រជ្រៀតគ្នាអីច្រើនអញ្ចឹងក៏ចេញមកតាមច្រកអន្តរជាតិប៉ោយប៉ែតឲ្យលំហូរនៃចំណាក់ស្រុកដែលវិលចូលកម្ពុជានៅពេលនោះគឺថារាប់ម៉ឺននាក់នៅពេលនោះមានការកកស្ទះណែនណាន់តាន់តាប់តែម្ដងនៅព្រំដែននឹងចាស់ស្ទើរតែទុកមិនជាប់ទេហើយនេះខ្ញុំបានសួរដែរតើតើសំណួររបស់លោកណារ៉េតមិញនេះគឺថាមន្ត្រីខាងក្រសួងមហាផ្ទៃគាត់បានរាប់ពីរយៈពេលជិត4ខែគឺចាប់តាំងពីថ្ងៃទី21ខែមិនិនារហូតដល់ថ្ងៃទី13ខែកក្កដាឆ្នាំ2020នេះគឺថាមានប្រជាពលរដ្ឋខ្មែរត្រឡប់ពីប្រទេសថៃនេះគឺប្រមាណជា101,000 នាក់ចាប៉ុន្តែមន្ត្រីសិទ្ធិការងារខាងសង្គមស៊ីវិលហ្នឹងគេវាតម្លៃថាមានប៉ាន់ប្រមាណថាប្រហែលជា120,000 នាក់តួលេខនេះគឺថាមានការលៀងគ្នាបន្តិចទេចាប៉ុន្តែអ្វីត្បិតតែតួលេខនឹងលៀងគ្នាយ៉ាងម៉េចក៏ដោយចុះគឺថាវាមិនចោទជាសំខាន់ទេអ្វីដែលសំខាន់នៅពេលនេះគឺបញ្ហាពលករដែលគាត់បានមកនៅពេលដែលថៃឲ្យចេញមកឥឡូវនេះគាត់ក៏បានទៅវិញអស់ទៅហើយគឺទៅតាមមធ្យោបាយរបស់ខ្លួនគាត់រៀងៗខ្លួននោះគឺមធ្យោបាយតាមមេខ្យល់ដោយភាពប្រថុយប្រឋាននឹងឯងចាហើយនេះខ្ញុំក៏បញ្ជាក់តែដែលខាងព័ត៌មានពីខាងប៉ូលីសអន្តរប្រវេសន៍របស់ថៃនោះគឺគេបានរាប់ដែរគឺថាតាំងពីចុងខែមិនិនាដល់ខែមិថុនាហ្នឹងគឺថាមានពលករខ្មែរប្រមាណជា3,000 នាក់ដែលត្រូវបានអាជ្ញាធរថៃចាប់ខ្លួនដោយសារតែពួកគាត់ឆ្លងដែនចូលទៅប្រទេសថៃដោយខុសច្បាប់នឹងចាហើយពលករទាំងនោះត្រូវបានអាជ្ញាធរថៃអាជ្ញាធរខ្មែរនោះហៅធ្វើកិច្ចសន្យាអីសិនក៏បានបញ្ជូនឲ្យទៅផ្ទះរៀងខ្លួនវិញដោះលែងវិញចាបាទ
អរគុណអ្នកស្រីខែសំណងបើស្ដាប់មើលទៅគឺមកច្រើនណាស់គឺរហូតដល់ទៅចិត្តអាចចូលដល់40នាក់ទៅហើយបើតាមតួលេខនេះរួចទៅវិញហ្នឹងទៀតសោតដោយសារតែអាញាធរថៃប្រទេសគេអត់ទាន់បានបើកឲ្យចូលបានដោយសេរីហ្នឹងក៏គេចាប់ជាបដាហេតុអីនៅពេលដែលអាញាធរថៃរត់បន្តឹងនេះប្រជាពលរដ្ឋខ្មែរមិនប្រឹងរកការងារនៅក្នុងស្រុកធ្វើគាត់ត្រូវតែប្រពាក់ប្រពូនវិលទៅវិញទៅឲ្យគេចាប់អញ្ចឹងទៀតអ្នកស្រីដឹងថាមានមូលហេតុអីទេបាទចាលោកណារ៉េតនេះខ្ញុំបានសាកសួរគាត់ដែរពីបញ្ហានេះគាត់ថាខ្លាចចេះតែខ្លាចហើយរឿងថាត្រឡប់ទៅថៃវិញនោះមូលហេតុដែលគាត់នៅតែទៅទាំងបំពេញទាំងភ័យខ្លាចបើទោះបីជាដឹងថាទៅនឹងគ្រោះថ្នាក់ហើយមានបញ្ហាក៏ដោយចុះគឺអ្វីដែលសំខាន់នៅពេលនេះគាត់គិតថានៅផ្ទះគាត់នោះនៅស្រុកទេរបស់គាត់នៅសហគមន៍គាត់នោះគឺគាត់អត់មានការងារធ្វើទេអត់មានចំណូលទេតាមពិតទៅអ្នកមួយចំនួនធំគាត់បានមកសម្រាប់នៅផ្ទះនោះប្រហែលជា2-3ខែមុននឹងហើយទើបគាត់ដាច់ចិត្តធ្វើដំណើរត្រឡប់ទៅវិញនឹងចាហើយក្នុងដំណាក់កាលដែលគាត់ទៅវិញនោះគឺពិតណាស់គឺថាមានការបថុយប្រឋានមែនតើហើយនេះខ្ញុំក៏ហួសទៅនឹងចំនួនលោកណារ៉េតបន្តិចដែររឿងនេះគឺថាអាជ្ញាធរថៃថ្មីនេះលោកបានរាយការណ៍មុននេះបន្តិចហើយគឺថាមានការដាក់ពង្រាយពាត់លួសបន្លាអីជាច្រើនហើយនៅតំបន់ព្រំដែននៅក្នុងទឹកដីថៃនឹងជាប់ខេត្តបន្ទាយមានជ័យនឹងជាពិសេសគឺនៅតំបន់ដាច់ស្រយាលពុំសូវមានមនុស្សរស់នៅនិងពុំសូវមានទាហានថៃដាក់ប្រចាំការនោះដូចនៅព្រំដែនជាប់ឃុំអូបីជាន់នៅស្រុកអូជ្រៅស្រុកម៉ាឡៃនៅទីតាំងមួយចំនួនទៀតនៅក្នុងសង្កាត់ប៉ោយប៉ែតជាដើមចាហើយនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចានោះគាត់បានលើកឡើងនៅក្នុងសន្និសីទខ្សែថាគេនឹងក៏នឹងតម្លើងកម្លាំងរបស់គេថែមទៀតទាហានដើម្បីនឹងដាក់ការពារព្រំដែននោះព្រោះដោយសារតែរឿងការឆ្លងដែនចូលដោយខុសច្បាប់ពីខាងខ្មែរនឹងច្រើននឹងដែរចាហើយតំបន់ដែលគាត់ដាក់នឹងពិសេសគឺផ្ដោតទៅលើខេត្តស្រះកែវនិងខេត្តសុរិន្ទនឹងឯងចាហើយនេះខ្ញុំបានសួរទៅពលករនឹងសំណួរដែលលោកបានចោទសួរអំបញ្ញមិញនេះគឺថាពលករគាត់បានលើកឡើងដែរនេះខ្ញុំបានសួរទៅពលករមួយរូបគឺលោកជីមសុផាតចាលោកនោះគាត់ធ្វើការនៅរោងចក្រអេតចាយមួយនៅក្នុងខេត្តបឋមធានីប្រទេសថៃហ្នឹងគាត់ថានៅក្នុងរោងចក្ររបស់គាត់ហ្នឹងមានពលករខ្មែរប្រមាណជាង300នាក់ដែលធ្វើការឲ្យនៅពេលដែលថៃគេឲ្យចេញហ្នឹងគឺចេញទៅអស់ជាងពាក់កណ្ដាលគាត់ឥឡូវហ្នឹងបានមកវិញហើយមកវិញបដាអញ្ចឹងឯងមកគឺមកផ្លូវកាត់ហ្នឹងរបស់ពួកគាត់ហ្នឹងដោយគាត់ត្រូវចំណាយលុយទៅឲ្យមេខ្យល់ហ្នឹងម្នាក់ពី4000ទៅ6000បាតតាមហាងឆេងពេលវេលាអីអត់ជាក់លាក់ទេតម្លៃហ្នឹងប្រហែលប្រហែលជា$200នឹងឯងចាហើយមុននឹងជជែកបន្តទៀតសូមលោកអ្នកក៏ដូចជាលោកណារ៉េតស្ដាប់ប្រសាសន៍របស់លោកខ្ញុំដល់ខ្មែរយូរពេកអញ្ចឹងទៅវារយៈពេល2ខែគាត់ចាំចង់ឡើងមកវិញឮតែថៃវាបិទមិនអោយចូលគាត់ក៏គ្មានជំរឿនទេបើនៅយូរគាត់ចម្ពាក់លុយធនាគារផងបៀងអាហាររបស់គាត់ហ្នឹងគឺខ្វះខាតអញ្ចឹងគាត់ក៏សម្រេចចិត្តមកវិញអ្នកខ្លះនៅពេលដែលគាត់ទៅហ្នឹងគឺគាត់ទិញម៉ូតូបាទទិញម៉ូតូអញ្ចឹងទៅទុកជិះធម្មតាហើយដល់គាត់ត្រឡប់មកវិញគាត់លុកម៉ូតូទៀតណាបងបាទលុកម៉ូតូឡើងមកអញ្ចឹងម៉ូតូមួយហ្នឹងគាត់តែថ្លៃធ្វើដំណើរពីដល់ប្រពន្ធមកវិញហ្នឹងគឺអស់បាត់ហើយបាទអញ្ចឹងការលំបាករបស់គាត់គឺពិបាកច្រើនមែនទែនបងបាទគាត់រៀបរាប់ថាគាត់គ្មានជំរឿនទេគាត់អត់មាននៅស្រុកខ្មែរបានតទៅទៀតទេបើគាត់នៅស្រុកខ្មែរប្រឈមនឹងធនាគាររឹបអូសផ្ទះហើយត្រឡប់មកវិញក៏ពិបាកក្នុងការធ្វើដំណើរក៏អស់លុយច្រើនបងបាទមួយទៀតបើតាមរឿងបថុយប្រឋានការខាតបង់ប្រាក់នេះគឺថាគឺនេះខ្ញុំបានជួបសម្ភាសជាមួយនឹងពលរដ្ឋម្នាក់ទៀតដែរគាត់នៅប្រទេសថៃដែរនៅខេត្តរយองនោះគឺថារឿងថាបថុយប្រឋានហ្នឹងអ្នកខ្លះក៏ខាតបង់ប្រាក់ទាំងស្រុងទៅដោយសារតែពលិអន្តោប្រវេសន៍ហ្នឹងចាប់បញ្ជូនទៅវិញអញ្ចឹងគាត់ខាតទាំងលុយមេខ្យល់ទៀតដោយសុភាសិតខ្មែរយើងដែលថាប្រាក់ក៏បង់ថងក៏ដាច់ហ្នឹងគឺថាត្រូវណាស់គឺគាត់ត្រូវខាតបង់ក្នុងដំណាក់កាលពិបាកនេះគ្រោះថ្នាក់ទៅទៀតចាហើយខ្ញុំបានសាកសួរទៅគាត់ដែលគាត់ធ្វើការផ្នែកខាងជួសជុលរថយន្តចានៅខេត្តរយองហ្នឹងលោកផុនពេជ្រគាត់បានអំពាវនាវឲ្យរដ្ឋាភិបាលហ្នឹងយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋអ្នកធ្វើការនៅប្រទេសថៃគឺថាឲ្យដូចគាត់បានប្រៀបប្រដូចថាស្នើសុំឲ្យមានការយកចិត្តទុកដាក់ពលករនៅថៃហ្នឹងពលរដ្ឋខ្មែរដែលកំពុងធ្វើការជាខ្ញុំគេនៅថៃហ្នឹងឲ្យមើលថារដ្ឋាភិបាលវៀតណាមនឹងគេបានស្នើសុំរដ្ឋាភិបាលកម្ពុជានឹងឲ្យយកចិត្តទុកដាក់ជួយមើលថែទាំប្រជាជនវៀតណាមដែលរស់នៅស្រុកខ្មែរអញ្ចឹងគាត់ប្រៀបប្រដូចថាសុំឲ្យជួយមើលយកចិត្តទុកដាក់គាត់ផងចាអញ្ចឹងសូមស្ដាប់ប្រសាសន៍របស់គាត់ពីសិនចាចូលវិញដោយសារប្រជាពលរដ្ឋខ្មែរយើងមិនការងារធ្វើ
មានលុយបងធនាគារហ្នឹងខ្លាចគេរកអស់យកទ្រព្យសម្បត្តិគាត់ដីធ្លីគាត់ហ្នឹងគេជួលឡានផ្លូវកាត់ចូលមកតាមច្រករបៀងច្រករ៉ាញ់ប្រភេទឡុងគឺប៉ុយប៉ែតយើងហ្នឹងចូលមកក៏គេចាប់ពីថងបញ្ជូនទៅវិញគួរឲ្យខ្មាស់គេហើយសូមផ្ដាំទៅរាជរដ្ឋខែបាគួរតែយកចិត្តទុកដាក់ចំពោះជាប្រវត្តិខ្មែរផងក្នុងប្រទេសហ្នឹងមកធ្វើការឆ្លងកាត់ប្រទេសគេហ្នឹងវាខ្មាស់គេខ្មាស់ជាតិសាសន៍គេរត់ទៅណាគិតគូរដូចជួនស្នើមករាជរដ្ឋាភិបាលជួយគិតគូរដោះស្រាយបញ្ហាជីវភាពឬបញ្ហាស្នាក់នៅមានការចាប់ចងមានការចាប់បញ្ជូនដោយពលរដ្ឋយួនរស់នៅទឹកដីខ្មែរផ្ដាំផ្ញើទៅរាជរដ្ឋាភិបាលតែប៉ុណ្ណឹងទេ បាទអ្នកស្រីខែសំណងបើស្ដាប់មើលប្រសាសន៍របស់ពួកគាត់ហ្នឹងគឺកំសត់ឲ្យបថុយប្រឋានខ្លាំងណាស់ហើយតែយ៉ាងណាវាហាក់បីដូចជាផ្ទុយទៅនឹងអ្វីដែលជាការអះអាងរបស់រដ្ឋាភិបាលនៅឯក្នុងស្រុកនេះដែរគឺរបបលោកហ៊ុនសែនតែងតែថាទម្លាក់លុយឬក៏មានប្រាក់ឧបត្ថម្ភសង្គ្រោះជួយសង្គមអីច្រើននៅក្នុងការដោះស្រាយបញ្ហាការងារដូចជាមានប្រាក់គេហៅសាច់ប្រាក់ពលកម្មដែលទាំងអស់នេះសុទ្ធតែរដ្ឋាភិបាលអះអាងថាជាដំណោះស្រាយជួយឲ្យពួកគាត់នឹងមានការងារធ្វើហេតុអីបានជាបើយើងមើលទៅតើទាំងអស់នេះជាដំណោះស្រាយដែលសម្រាប់ទប់ពួកគាត់ដើម្បីកុំឲ្យទៅវិញនេះដែរទេឬក៏រដ្ឋាភិបាលមិនមានដំណោះស្រាយអីទេនៅក្នុងការជួយដល់ពលករចំណាក់ស្រុកទាំងនោះអ្នកស្រីខែសំណង ចាលោកណារ៉េតខាងពលករហ្នឹងគាត់ថាវិធានការរបស់រដ្ឋាភិបាលហ្នឹងមិនឃើញការបង្ហាញណាមួយជាសោះហើយធ្វើឲ្យគាត់នឹងមិនមានទំនុកចិត្តហើយគាត់បានមកហើយតាមការដែលអាជ្ញាធរថៃហ្នឹងបានជំរុញឲ្យចេញមកហ្នឹងគាត់មកបាន2ខែដេកស៊ីលុយគាត់ម៉ូតូអីលក់ដូចយើងបានស្ដាប់ឮប្រសាសន៍របស់លោកខ្ញុំស្ថាបបាយមិញហើយគឺថាលក់ម៉ូតូលក់អីធ្វើដំណើរទៅវិញទៀតហើយហ្នឹងហូបចុកអីហ្នឹងគឺថាអស់ហើយអញ្ចឹងគាត់ភ័យរឿងខ្លាចថាគេមករឹបអូសផ្ទះសម្បែងគាត់ទេពីព្រោះអីគាត់មិនទាន់ឃើញមានរដ្ឋាភិបាលចុះមកជួយស្រោចស្រង់ដោះស្រាយបញ្ហាពួកគាត់នឹងនៅឡើយទេចា៎ បាទអ្នកស្រីខែសុណខ្ញុំមានសំណួរចុងក្រោយមួយជាពិសេសគឺឥឡូវយើងដឹងអំពីកង្វល់របស់ប្រជាពលករតាក់ទងនឹងរឿងចំណាក់ស្រុកនេះចុះអង្គការសង្គមស៊ីវិលដែលជួយពលករឬក៏មើលឃើញឃ្លាំមើលកិច្ចការនេះគាត់យល់យ៉ាងម៉េចដែរអំពីបញ្ហានៅក្នុងដែលដូចថាចំណាក់ស្រុកហ្នឹងក៏វិលមកក៏ច្រើនហើយទៅវិញហ្នឹងក៏ជួបបញ្ហាអញ្ចឹងនោះបាទ ចាលោកណារ៉េតនាងខ្ញុំសូមអភ័យទោសមុននឹងចូលទៅដល់ការស្នើសុំរបស់សង្គមស៊ីវិលនាងខ្ញុំបានជួបសម្ភាសជាមួយខាងក្រសួងមហាផ្ទៃចាគឺអនុប្រធានអចិន្ត្រៃយ៍គណៈកម្មការជាតិប្រយុទ្ធប្រឆាំងទៅនឹងការជួញដូរមនុស្សលោកអ្នកស្រីជួបបន្អេងដែលគាត់បានលើកឡើងដែរជុំវិញបញ្ហាដំណោះស្រាយឲ្យពលករខ្មែរនេះគឺគាត់ថាគឺគាត់ជំទាស់តែម្ដងរឿងថាខ្វះខាតជីវភាពនឹងគាត់ថាមិនមែនជារឿងតែមួយជ្រុងទេគឺរឿងគាត់យល់ស្របដោយសង្គមស៊ីវិលនឹងនេះដែរគឺថាមានការអូសទាញពីមេខ្យល់ប៉ុន្តែមិនមែនតែរឿងជីវភាពមួយជ្រុងគឺថាដោយសារតែពលករចំណាក់ស្រុកហ្នឹងគឺគាត់មកដល់សហគមន៍របស់គាត់ហើយគាត់ចេញទៅយូរពេកគាត់អត់ដឹងថារស់នៅក្នុងសហគមន៍របស់គាត់ហ្នឹងគាត់នឹងត្រូវធ្វើអីគាត់អត់ថារកការងារអីចានឹងធ្វើបានទេគាត់មិនទាន់នឹកឃើញថានឹងធ្វើអញ្ចឹងអ្នកស្រីបានអំពាវនាវឲ្យប្រជាពលរដ្ឋហ្នឹងគាត់អត់ធ្មត់ទីសិនមុននឹងទៅចង់ចេញទៅដើម្បីឲ្យរដ្ឋាភិបាលនឹងគាត់មានភាពងាយស្រួលនៅក្នុងការជ្រើសរើសពួកគាត់រើសគាត់ទៅក្នុងក្រុមមនុស្សដែលត្រូវយកចិត្តទុកដាក់នៅក្នុងការដោះស្រាយនឹងចាអញ្ចឹងសូមស្ដាប់ប្រសាសន៍របស់អ្នកស្រីជុំប៊ុនអេងបន្តិចសិនថាមុននឹងជឿនចូលទៅដល់សំណើសំណូមពររបស់សង្គមស៊ីវិលចាបាទអរគុណ គឺយើងផ្ដោតទៅលើការទប់លំនឹងស្ថានភាពរបស់គាត់ដើម្បីកុំឲ្យគាត់មានការបារម្ភធ្វើយ៉ាងណាឲ្យពួកគាត់អាចរស់បាននៅក្នុងទីកន្លែងដែលគាត់រស់នៅហ្នឹងដោយប្រជាជននៅក្នុងស្រុកដែរពីព្រោះយើងបានដឹងតាំងពីដំបូងយើងថាជំងឺ Covid នេះគឺមិនងាយនឹងមានពេលដែលឈានទៅធម្មតាវិញទេអញ្ចឹងពីមួយខែពីខែដំបូងហ្នឹងយើងតែងគិតថាយ៉ាងហោចឲ្យគាត់ត្រៀមខ្លួនរស់នៅស្រុកខ្មែរ3ខែ យ៉ាងតិចណាឬអាចទៅ6ខែអាចទៅមួយឆ្នាំឬជាងមួយឆ្នាំអាស្រ័យនឹងស្ថានភាពជំងឺ Covid ហ្នឹងនៅទូទាំងពិភពលោកឬមួយក៏ក្នុងប្រទេសគោលដៅហ្នឹងវាបាននឹងណូឬថយចុះដែរឬអត់ចាអ្វីដែលយើងគិតហ្នឹងគឺមិនខុសទេបានន័យថាពួកគាត់មិនអាចត្រឡប់ទៅវិញបានអញ្ចឹងគាត់ត្រូវតែមូលអារម្មណ៍ឬមួយក៏ថាដាក់ចិត្តដាក់ថ្លើមថាយើងនឹងរស់នៅទីនេះដែលជាភូមិកំណើតរបស់យើងហ្នឹងដូចធម្មតាសិនដរាបណាជំងឺនេះនៅមិនទាន់ ទូថយទេគាត់ត្រូវតែអត់ធ្មត់ប្រឈមនឹងការលំបាកដូចអ្នកនៅក្នុងស្រុកអញ្ចឹងយ៉ាងមិនមានន័យថាអ្នកដែលទៅមកដល់ហ្នឹងពិបាកជាងឬមួយក៏
គាត់នឹងមានការយកចិត្តទុកដាក់ទេគឺយើងយកចិត្តទុកដាក់ដូចគ្នាប៉ុន្តែអ្វីដែលគាត់ប្រឈមខ្លាំងគឺដោយសារតែពួកគាត់ទៅចោលផ្ទះសម្បែងយូរចឹងត្រឡប់មកវិញគាត់អត់មានតាំងងារគាត់អត់ទាន់រនឹកឃើញថាតើគាត់ត្រូវធ្វើអីបាទអ្នកស្រីខែសំណងបើស្ដាប់ប្រសាសន៍របស់អ្នកស្រីជូវិនអេងទៅគឺឃើញថាគួរឲ្យសង្វេគដែរដែលប្រជាពលរដ្ឋខ្លួនឯងផ្ទះខ្លួនឯងបែរជាមិនអាចនៅបានហើយបើស្ដាប់ពួកគាត់មិនមែនបានន័យថានៅមិនបានទេស្ដាប់ប្រជាពលរដ្ឋដែលពលករដែលចំណាក់ស្រុកទៅក្រៅប្រទេសនេះគឺដោយសារគ្មានជំរឿជាពាក់លុយធនាគារទ្រាំបានយូរប៉ុណ្ណា 3-4 ខែមួយឆ្នាំយ៉ាងម៉េចបើគេមករឹតកករាល់ថ្ងៃពីរឿងប្រាក់ជីវភាពតើអ្នកណាអ្នកជួយផ្គត់ផ្គង់ពួកគាត់នៅក្នុងស្ថានភាពដ៏លំបាកនេះព្រោះបើសិនជារដ្ឋជួយបន្ធូរបន្ថយឧទាហរណ៍ដោយរឿងបញ្ហាធនាគារបើសិនជាកុំយកការប្រាក់ឬក៏ផ្អាកបង់6 ខែមួយឆ្នាំដោយប្រទេសជិតខាងដែលគេធ្វើបាននោះអានឹងអាចការជួយសម្រាលបន្ទុកដែរប៉ុន្តែថ្មីនេះបន្ថែមទៅលើការមិនអាចជួយអញ្ចឹងបានហ្នឹងគឺប្រមុខរដ្ឋាភិបាលហ្នឹងរហូតដល់ទៅលើកទឹកចិត្តឲ្យធនាគារហ្នឹងរឹបអូសទ្រព្យសម្បត្តិប្រជាពលរដ្ឋទៀតដោយចោទពួកគាត់ហ្នឹងថាបើមិនសងធនាគារគ្មានប្រាក់សងហ្នឹងគឺជាមនុស្សប្រឆាំងអីអញ្ចឹងឥឡូវសរុបសេចក្តីមកវិញតើខាងសង្គមស៊ីវិលនោះយ៉ាងម៉េចទៅអ្នកស្រីខែសំណងគាត់យល់យ៉ាងម៉េចដែរគឺថាសង្គមស៊ីវិលហ្នឹងគាត់ថាចង់ឲ្យខាងរដ្ឋាភិបាលនោះបង្ហាញគោលនយោបាយពំពារបស់រដ្ឋាភិបាលដើម្បីឆ្លើយតបពីបញ្ហារបស់ប្រជាពលរដ្ឋនោះឲ្យច្បាស់លាស់មកថាត្រូវជួយនឹងជួយអីខ្លះជួយរបៀបរយៈពេលប្រមាណដើម្បីដោះស្រាយនៅក្នុងពេលវេលាហ្នឹងឲ្យបានច្បាស់មកដើម្បីឲ្យគាត់នឹងមានភាពនឹងនរនៅក្នុងការរស់នៅបើមិនចឹងទេបើគេមកទាគាត់ពីមុខពីក្រោយហើយនៅតែអ្នកជាពាក់អំណុលនៅតែមកទាអាយរាល់ថ្ងៃចឹងគាត់នៅផ្ទះមិនបានចាហើយសង្គមស៊ីវិលគាត់ក៏ស្នើឲ្យរដ្ឋាភិបាលដាក់បំរាមកំណត់ឲ្យច្បាស់មករឿងការផ្អាកសងបំណុលនឹងឃើញមានវិធានការឲ្យទៅធ្វើការទូទាត់ឡើងវិញសុំពជាពេលអីបងអីចឹងមែនប៉ុន្តែនៅតែមានអ្នកមកទាអញ្ចឹងគាត់ចង់ឲ្យមានការដាក់ជាក់លាក់មកថាប្រហែលពីពេលនេះទៅខែណាដល់ខែណាអត់ត្រូវបង់ទេប្រហែល3 ខែឬ6 ខែឬក៏កន្លះឆ្នាំមួយឆ្នាំអីឲ្យបានច្បាស់លាស់មកដើម្បីឲ្យគាត់នឹងមានភាពនឹងណកុំឲ្យគាត់ខ្វល់ខ្វាយពីព្រោះគាត់គិតថាតិចផ្ទះសម្បែងខ្ញុំដីធ្លីខ្ញុំត្រូវគេរឹបទៅកូនមានអីនៅចឹងក៏គាត់រត់ទៅថៃទៀតទៅចាហើយមួយទៀតគឺគាត់សុំឲ្យការដែលគោលការណ៍របស់រដ្ឋាភិបាលនៅក្នុងការផ្ដល់គ្រាប់ពូជជួយជំរុញខាងផ្នែកកសិកម្មអីនោះគឺថាសុំឲ្យផលិតផលដែលដាំដុះបាននៅក្នុងស្រុកនោះគឺទប់ស្កាត់ជួយជំរុញឲ្យមានការលក់ដូរបង្កើនការដាំដុះនឹងឲ្យបានល្អហើយទប់ស្កាត់នៅការនាំបន្លែចូលពីបរទេសជាពិសេសប្រទេសជិតខាងរបស់យើងនោះគឺឃើញនៅតែមានការនាំចូលអញ្ចឹងជាដើមដែលនាំឲ្យពួកគាត់នឹងគិតថាมันមានស្ថិរភាពនៅក្នុងការលក់ដូររបស់គាត់នឹងការប្រកបរបរកសិកម្មហ្នឹងនៅតែបងខាតចា៎បាទអរគុណអ្នកស្រីខែសំណងណាស់ដែលបានពន្យល់នឹងរាយការណ៍ខ្វះក្បាយជុំវិញស្ថានភាពពលករចំណាក់ស្រុកនេះយើងនឹងតាមដានព័ត៌មាននេះបន្ថែមទៀតហើយអ្នកស្រីខែសំណងនឹងមានសេចក្តីរាយការណ៍ជាបន្តទៀតជុំវិញករណីនេះនិងករណីផ្សេងទៀតហើយពេលនេះខ្ញុំសូមអរគុណអ្នកស្រីខែសំណងបាទសូមជម្រាបលាសិនចាសូមអរគុណលោកណារ៉េតចាសូមជម្រាបលាចាបាទលោកនាងជាទីមេត្រីយើងស្លេះបញ្ហាជំងឺ Covid-19 និងពលករចំណាក់ស្រុកមួយផ្នែកសិននៅទីពេលនេះងាកមកមើលព័ត៌មានតាក់ទងនឹងរឿងនីតិរដ្ឋភាពនៅប្រទេសកម្ពុជាឯនោះវិញដែលកន្លងមកអំពើឃាតកម្មកើតឡើងច្រើនករណីហើយអាជ្ញាធរមិនដែលរកឃើញជនដៃដល់ទេរឿងនេះរសាត់ទៅរាប់ឆ្នាំទៅហើយហ្នឹងក៏មិនឃើញឃាតករពិតដែលនៅពីក្រោយការសម្លាប់មនុស្សល្បីៗហ្នឹងយកមកផ្ដន់ទោសតាមផ្លូវច្បាប់នោះដែរអញ្ចឹងហើយបានប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសប្រមាណជាង 1000 នាក់នៅពេលនេះបានចូលរួមគ្នាគឺថារួមគ្នាស្ម័គ្រចិត្តផ្ដល់ស្នាមមេដៃក្នុងយុទ្ធនាការបញ្ចប់នីតិរដ្ឋភាពនៅកម្ពុជានេះបើតាមតួលេខនៃការស្ទង់មតិលើគេហទំព័រមួយឈ្មោះថា change.org ដែលមានចំណងជើងនៅក្នុងយុទ្ធនាការរបស់ខ្លួនថាយើងរួមគ្នាបញ្ចប់នីតិរដ្ឋភាពដើម្បីយុត្តិធម៌សម្រាប់ជនរងគ្រោះនៃឃាតកម្មនៅកម្ពុជាបើយុទ្ធនាការនេះគឺស្នើឲ្យប្រជាពលរដ្ឋផ្សេងទៀតចូលរួមឲ្យបានច្រើនកកហើយពួកគេគាំទ្រឲ្យមានការចូលរួមស៊ើបអង្កេតឡើងវិញពីខាងតុលាការអន្តរជាតិលើករណីឃាតកម្មដែលមិនអាចស្វែងរកឃាតករពិតទៅផ្ដន្ទាទោសបានច្បាប់ទៅតាមផ្លូវច្បាប់នោះបាទអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះអ្នកបើកឡានឈ្នួលម្នាក់នៅឯខេត្តសៀមរាបលោកអូនវណ្ណៈបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី16 ខែកក្កដាថាលោកបានចូលរួមផ្ដល់ស្នាមមេដៃនៅក្នុងយុទ្ធនាការនេះរួចហើយ
លោកគាំទ្រយុទ្ធនាការនេះដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះដែលត្រូវបានគេបាញ់សម្លាប់ហើយមិនអាចស្វែងរកឃាតករពិតបានដូចជាករណីឃាតកម្មលោកបណ្ឌិតកែមលីលោកឈុតវុធីលោកជាវិជានិងប្រដេជគុណសំប៊ុនធឿនជាដើមខ្ញុំសំពោទៅប្រជាពលរដ្ឋដទៃទៀតជួយផ្ដល់ស្នាមមេដាយឲ្យបាន50ម៉ឺននាក់ដើម្បីយកស្នាមមេដាយនឹងយកទៅដាក់ឲ្យតុលាការអន្តរជាតិ ICC ជួយដល់ប្រទេសកម្ពុជាយើងដើម្បីបញ្ចប់សន្តិភាពនៅប្រទេសកម្ពុជាប្រជាពលរដ្ឋម្នាក់ទៀតដែលជាពលករធ្វើការនៅប្រទេសកូរ៉េលោកម៉ាត់វ៉ានីបានបញ្ជាក់ថាលោកបានចូលរួមចុះហត្ថលេខានិងផ្ដល់ស្នាមមេដាយនៅក្នុងយុទ្ធនាការនេះរួចហើយលោកក៏បានចែករំលែកព័ត៌មានទាំងនេះទៅកាន់មិត្តភ័ក្តិនិងពលករខ្មែរផ្សេងទៀតដើម្បីចូលរួមយុទ្ធនាការនេះព្រោះលោកយល់ថានេះជារឿងជាតិដែលកូនខ្មែរគ្រប់រូបត្រូវយល់ដឹងនិងចូលរួមហើយជាការស្វែងរកយុត្តិធម៌ជូនជនរងគ្រោះដែលបានបាត់បង់ជីវិតយ៉ាងអយុត្តិធម៌លោកជឿជាក់ថានឹងមានប្រជាពលរដ្ឋខ្មែរជាច្រើនទៀតចូលរួមនៅក្នុងយុទ្ធនាការនេះដោយសារតែការចុះឈ្មោះគឺមានភាពងាយស្រួលនិងមិនបង្ហាញអត្តសញ្ញាណនោះទេយុទ្ធធរនេះគឺមិនសម្រាប់នរណាម្នាក់ទេគឺយុទ្ធធរសម្រាប់ទាំងអស់គ្នាបើមានយុទ្ធធរគឺយើងអាចរស់នៅដោយប្រកបដោយសន្តិភាពផ្លូវចិត្តប៉ុន្តែបើអត់មានយុទ្ធធរទេគឺសន្តិភាពផ្លូវចិត្តយើងមិនអាចរស់នៅដោយសុខដុមរមនាបានទេព្រោះយើងរស់នៅក្នុងការគុំគួនគ្នាទៅវិញទៅមកអញ្ចឹងប្រទេសមួយមិនអាចមានសន្តិភាពបានទេយើងអស់ជំនឿនៅតុលាការនៅកម្ពុជាហ្នឹងហើយបានយើងធ្វើយុទ្ធនាការហ្នឹងអញ្ចឹងមានតែសំណពរទៅពលរដ្ឋទេថាឲ្យយើងចូលរួមទាំងអស់គ្នាក្នុងយុទ្ធនាការហ្នឹងដើម្បីប្រសិទ្ធភាពឆាប់ហើយដើម្បីបង្ហាញទៅកាន់អន្តរជាតិក៏ដូចជាដើម្បីរកយុត្តិធម៌ជូនអ្នកដែលបានរងគ្រោះនិងគ្រួសារដែលកំពុងតែក៏ពិបាកចិត្តពាក់ព័ន្ធនឹងរឿងនេះដែរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាយុទ្ធនាការប្រមូលស្នាមមេដាយប្រជាពលរដ្ឋឲ្យបាន5សែនរបស់គណៈបកសង្គ្រោះជាតិនេះគឺជារឿងដដែលនិងគួរឲ្យអស់សំណើចលោកចាត់ទុកការប្រមូលស្នាមមេដាយនេះថាជារឿងកលល្បិចដើម្បីប្រមូលលុយយកទៅដាក់ហៅប៉ៅខ្លួនព្រោះក្រុមឧទាមក្រៅច្បាប់ដែលនៅក្រៅប្រទេសនោះខ្សែធនហើយអញ្ចឹងខ្ញុំយល់ថាការបើកយុទ្ធនាការដើម្បីប្រមូលស្នាមមេដាយប្រជាពលរដ្ឋដែលក្នុងគម្រោងគេថាឲ្យបាន50ម៉ឺននាក់វាគ្រាន់តែជាអកលល្បិចដើម្បីប្រមូលលុយក្រុមឧទាមក្រៅច្បាប់នៅក្រៅប្រទេសហ្នឹងវាអស់ទុនហើយគេហៅថាខ្សែធនហើយគេគ្មានអ្នកណាចាប់អារម្មណ៍ទេពីបញ្ហាដែលជាសកម្មភាពឧទាមនិយមរបស់ក្រុមឧទាមក្រៅច្បាប់ហ្នឹងបាទផ្ទុយពីការអះអាងនេះប្រធានប្រតិបត្តិរាជធានីភ្នំពេញរបស់គណៈបកសង្គ្រោះជាតិលោកមនផល្លាលើកឡើងថាការប្រមូលស្នាមមេដាយប្រជាពលរដ្ឋសកម្មជនសិទ្ធិមនុស្សដែលចង់បានយុត្តិធម៌សម្រាប់ជនរងគ្រោះនេះគឺដើម្បីដាក់ទៅតុលាការព្រហ្មទណ្ឌអន្តរជាតិហៅកាត់ថា ICC ក្នុងគោលបំណងឲ្យតុលាការនេះមានវិធានការម៉ឺងម៉ាត់ទៅលើកម្ពុជានិងដើម្បីឲ្យមានដំណោះស្រាយមួយនៅក្នុងការគោរពសិទ្ធិមនុស្សពេញលេញនៅកម្ពុជាលោកថាប្រសិនបើស្នាមមេដាយប្រជាពលរដ្ឋចូលរួមបានរាប់លាននាក់នោះវានឹងមានវិសាលភាពខ្ពស់សម្រាប់ឲ្យតុលាការមានវិធានការទៅលើជនដែលបានប្រព្រឹត្តបទឧក្រិដ្ឋនានាទៅលើប្រជាពលរដ្ឋខ្លួនឯងលោកបន្តថាការលើកឡើងរបស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននេះគឺជាការដោះសារឲ្យមិនទទួលខុសត្រូវចំពោះបទល្មើសនិងបទឧក្រិដ្ឋធំដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាខ្ញុំយល់ឃើញថាការលើកឡើងរបស់លោកសុកអេសានគ្រាន់តែជាការដោះសារហើយជាលេសមិនទទួលខុសត្រូវចំពោះបទល្មើសនិងបទឧក្រិដ្ឋធំកើតឡើងនៅស្រុកខ្មែរខ្ញុំសង្ឃឹមថាចំនួនអ្នកចូលរួមនេះអាចមានចំនួនច្រើនលុបកាន់តែច្រើនកាលណាគឺកាន់តែល្អប្រសើរការនោះញាប់ធ្វើឲ្យតុលាការ ICC គឺគេយកមកផ្លឹងផ្លែងយកមកពិចារណាហើយមានចំណាត់ការសម្រាប់ប្រជាពលរដ្ឋដែលរងគ្រោះហើយស្វែងរកយុត្តិធម៌សម្រាប់ប្រទេសកម្ពុជាយើងគណៈបកសង្គ្រោះជាតិបានបង្កើតយុទ្ធនាការបញ្ចប់នីតិរដ្ឋភាពដើម្បីយុត្តិធម៌នៅកម្ពុជានៅថ្ងៃគម្រប់ខួប4ឆ្នាំនៃឃាតកម្មលោកបណ្ឌិតកែមលីកាលពីថ្ងៃទី10ខែកក្កដាដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះដែលត្រូវបានគេបាញ់សម្លាប់ដោយអយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាហើយមិនអាចស្វែងរកឃាតករមកផ្ដន្ទាទោសបានអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករុណាបានយល់ថាការចូលរួមនេះគឺជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគ្រប់រូបក្នុងការធ្វើយុទ្ធនាការដើម្បីរកយុត្តិធម៌បញ្ចប់នីតិរដ្ឋភាពនៅកម្ពុជាលោកបន្តថាសកម្មភាពនៃការប្រមូលស្នាមមេដាយរបស់គណៈបកនយោបាយណាមួយគឺជាសិទ្ធិសេរីភាពរបស់ពួកគេប៉ុន្តែលោកមិនអាចវាយតម្លៃពីលទ្ធផលថាយ៉ាងណានោះទេ
ព្រោះវាជាកិច្ចការរបស់អន្តរជាតិ ព្រោះថាតើលទ្ធផលហ្នឹងនឹងបានលទ្ធផលរបៀបម៉េចយើងអាចធ្វើការវិតម្លៃបានទេព្រោះវាជាកិច្ចការងាររបស់ខាងអន្តរជាតិដែលគេពិនិត្យមើលថាតើគេនឹងមានវិធានការតាមយន្តការខាងពួកគេដោយរបៀបម៉េចទៀតហ្នឹងវាតតែយើងធ្វើការតាមដានទៅមុខទៀតថាតើរឿងទាំងអស់ហ្នឹងអាចអនុវត្តដោយប្រសិទ្ធភាពបានរបៀបម៉េចកន្លងមកយើងឃើញសហគមន៍អន្តរជាតិគេបានធ្វើការចាត់វិធានការបដៅអំពីការដាក់សម្ពាធផ្សេងអំពីការរំលោភទៅលើសិទ្ធិមនុស្សហើយនិងគោលការណ៍លទ្ធិប្រជាធិបតេយ្យហ្នឹងគេបានមានចំណាត់ការមកហើយបាទ ក្នុងរយៈពេលជាង2ទសវត្សរ៍កន្លងទៅនេះវប្បធម៌នីតិភាពចាក់ឫសយ៉ាងជ្រៅនៅក្នុងសង្គមកម្ពុជាគិតត្រឹមដើមទសវត្សរ៍ឆ្នាំ 1990 រហូតដល់បច្ចុប្បន្ននេះជនរងគ្រោះច្រើនណាស់ដែលត្រូវបានសម្លាប់ឬក៏ក្លាយជាជនពិការហើយជនល្មើសមិនត្រូវបានវែកមុខដោយត្រួសជនរងគ្រោះទាំងនោះរួមមានអតីតតំណាងរាជគណៈបកហ្វុនស៊ិនប៉ិចលោកអមរដ្ឋសាឌីតារាភាពយន្តពិសិដ្ឋពីលីកាម្ដាយតារាចម្រៀងទូចសនិចមេដឹកនាំសហជីពលោកជាវិជាលោករស់សវណ្ណារ៉េតលោកហ៊ីវុធីព្រះសង្ឃសំប៊ុនធឿនសកម្មជនការពារព្រៃឈើលោកឈុតវុធីសកម្មជននយោបាយនិងសកម្មជនសិទ្ធិមនុស្សជាច្រើនទៀតព្រមទាំងទាហាននិងមន្ត្រីគណៈបកហ្វុនស៊ិនប៉ិចយ៉ាងតិច60នាក់ត្រូវបានគេសម្លាប់ក្រៅច្បាប់ក្នុងព្រឹត្តិការណ៍រដ្ឋប្រហារនៅក្នុងឆ្នាំ 1997 ចំណែកឃាតកម្មលើអ្នកសារព័ត៌មានវិញគឺគិតចាប់តាំងពីឆ្នាំ 1994 រហូតដល់ពេលបច្ចុប្បន្ននេះអ្នកសារព័ត៌មានចំនួនជាង10នាក់ហើយត្រូវបានធ្វើឃាតបន្ទាប់ពីផ្សាយព័ត៌មានរិះគន់រដ្ឋាភិបាលឬរាយការណ៍អំពើពុករលួយរបស់មន្ត្រីអ្នកមានអំណាចករណីឃាតកម្មថ្មីចុងក្រោយគឺទៅលើអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងអ្នកវិភាគនយោបាយដ៏មានប្រជាប្រិយភាពលោកបណ្ឌិតកែមលីដែលត្រូវបានខ្មាន់កាំភ្លើងបាញ់សម្លាប់កាលពីព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ 2016 នៅឯស្តាម៉ាតក្នុងស្ថានីយ៍លក់ប្រេងឥន្ធនៈកាល់តិចក្នុងទីក្រុងភ្នំពេញជាដើមនាងខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីស្របពេលដែលមានអ្នកសារព័ត៌មានជាច្រើនរូបត្រូវបានឃាតករបាញ់សម្លាប់ពន្លឺយុត្តិធម៌ក៏មិនទាន់មានឯអ្នកដែលនៅរស់ឯនេះទៅវិញក៏រងភាពអយុត្តិធម៌ដែរគិតមកដល់ពេលនេះរយៈពេលជាងជិត3ឆ្នាំទៅហើយដែលអតីតអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរី2រូបបានរងចាំពន្លឺយុត្តិធម៌នេះនៅក្នុងពេលដែលកំពុងតែរងចាំយុត្តិធម៌នេះពួកគាត់បានជាប់ពន្ធនាគារអស់ជាង9ខែនៅក្នុងរយៈពេលនេះតុលាការរកមិនឃើញភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកពួកគាត់ទាំងពីរទេមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាត់ទុកករណីនេះថាមានចរិតនយោបាយដែលរដ្ឋាភិបាលមានចេតនាធ្វើទុកបុកម្នេញអ្នកសារព័ត៌មានឯករាជ្យបើទោះជាគ្មានភស្តុតាងដាក់បន្ទុកនឹងពេលវេលារំលងទៅជិត3ឆ្នាំយ៉ាងណាទៅហើយក្តីនោះក៏កាលពីថ្ងៃទី15ខែកក្កដាម្សិលមិញនេះតុលាការកំពូលមិនបានទម្លាក់ចោលការចោទប្រកាន់លើអ្នកទាំងពីរទេតែបែរជាបង្គាប់ឲ្យស៊ើបអង្កេតរឿងនេះឡើងវិញពួកគាត់ចោទតុលាការថាចាត់ទុកពួកគាត់ជាចំណាប់ខ្មាំងនិងបង្កភាពអយុត្តិធម៌ដល់ពួកគាត់សូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍ផ្ទាល់របស់ខ្ញុំបាទជាមួយនឹងអ្នកទាំងពីរអំពីស្ថានភាពជីវភាពបញ្ហាលំបាកនិងចំណាប់អារម្មណ៍របស់ពួកគាត់ចំពោះរឿងក្តីនេះនៅពេលបន្តិចទៀតនេះលោកនាងជាទីមេត្រីងាកមកព័ត៌មានអំពីទុក្ខលំបាករបស់ពលករកម្មករនៅក្នុងស្រុកឯនេះវិញដែលស្ថានភាពជំងឺ Covid-19 នេះកំពុងតែកើតឡើងពេញបន្ទុកហើយនៅពេលដែលរោងចក្រសហគ្រាសបិទទ្វារនិងព្យួររោងចក្រជាបន្តបន្ទាប់គ្មានការងារធ្វើខ្វះខាតជីវភាពក្រសួងការងារក៏បានសម្រេចនៅសេចក្តីសម្រេចមួយដែលប៉ះពាល់ដល់ប្រយោជន៍របស់កម្មករដែលធ្វើឲ្យពួកគាត់មិនអាចស៊ូទ្រាំបានមេធាវីរបស់សហភាពការងារកម្ពុជាកំពុងព្រៀងបណ្ដឹងមួយទៅតុលាការស្នើសុំឲ្យមោគភាពឬក៏លុបចោលសេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានអធិការកិច្ចនៃក្រសួងការងារដែលធ្វើឲ្យបាត់ប្រយោជន៍ស្របច្បាប់របស់កម្មករចំណែកឯសហភាពសហជីពកម្ពុជាឯនោះវិញជំរុញឲ្យសហជីពដឹកនាំកោតកម្មប្រឆាំងនឹងការកាត់ប្រយោជន៍កម្មករនៅក្នុងស្ថានភាពដ៏លំបាកនេះបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធជុំវិញព័ត៌មាននេះដូចតទៅប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនឲ្យដឹងថានៅពេលមេធាវីព្រៀងពាក្យបណ្ដឹងនេះចប់រួចរាល់ហើយលោកនឹងស្នើសុំសហជីពនានាចូលរួមដាក់ពាក្យបណ្ដឹងនេះទៅតុលាការដើម្បីទាមទារឲ្យមោគភាពសេចក្តីសម្រេចរបស់អាជ្ញាធរសាធារណៈនៅក្នុងវិស័យការងារដែលធ្វើឡើងផ្ទុយពីច្បាប់ស្តីពីការងារនិងធ្វើឲ្យខាតបង់ប្រយោជន៍របស់កម្មករទី1ត្រូវរៀបចំឯកសារតើពេលរៀបចំឯកសារចប់គឺយើងត្រូវប្រជុំជាមួយសហជីពហើយប្រជុំហើយប្រហែលជាអាចត្រូវប្រជុំរដ្ឋមានដៃទៅប្រជុំអីច្រើនញ៉ៃប្រហែលវាអាចនឹងយូរបន្តិចដែរព្រោះឥឡូវនេះកំពុងរវល់ម្នាក់ចង់ឈួតហើយគេប្រជុំទាំងសហជីពទាំងកម្មករប្រជុំឡើងវិញឥឡូវគម្រោងប្តឹងសុំមោគភាពសេចក្តីសម្រេចរបស់អាជ្ញាធរសាធារណៈនេះ
ធ្វើឡើងក្រោយពេលមន្ត្រីក្រសួងកាងារកាលពីចុងខែមិថុនាបានចេញលិខិតបំភ្លឺមួយដែលបើកផ្លូវឲ្យថៅកែដែលបិទរោងចក្រអាចកាត់ប្រាក់អត្ថប្រយោជន៍ស្របច្បាប់របស់កម្មករពីចំណុចបានដោយមិនចាំបាច់ទូទាត់សំណងប្រាក់សហគមន៍ជំងឺចិត្តនិងប្រាក់ជួសការជូនដំណឹងនោះទេក្នុងសេចក្តីបំភ្លឺរបស់ប្រធាននាយកដ្ឋានអធិការកិច្ចការងារលោកអុកចន្ទធូចុះថ្ងៃទី29មិថុនាបកស្រាយមាត្រា83ថ្មីនៃច្បាប់ស្តីពីការងារថាថៅកែអាចបិទរោងចក្រដោយមិនចាំបាច់ទូទាត់ប្រាក់សំណងទាំងពីរចំណុចខាងលើបានប្រសិនបើថៅកែខ្សែធនដោយសារតែវិបត្តិជំងឺ Covid-19 ក៏ប៉ុន្តែក្រមសហជីពនិងអង្គការឃ្លាំមើលសិទ្ធិការងារអះអាងថាការបកស្រាយនេះគឺផ្ទុយពីច្បាប់ស្តីពីការងារទាំងស្រុងដែលចែងថាការបិទរោងចក្រភ្លាមៗត្រូវទូទាត់លុយឲ្យកម្មករចំនួន5ចំណុចអាស៊ីស្រីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរនិងអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬជីម៉ាក់លោកខេនលូបាននៅឡើយទេនៅថ្ងៃទី16កក្កដាដោយសារទូរស័ព្ទរោច្រើនដងតែគ្មានអ្នកទទួលតែយ៉ាងណាសមាគមរោងចក្រកាត់ដេរនៅកម្ពុជាធ្លាប់បានចេញសេចក្តីថ្លែងការណ៍កាលពីដើមខែកក្កដាគាំទ្រការយល់ព្រមអនុញ្ញាតឲ្យកាត់ប្រាក់សហគមន៍ជំងឺចិត្តនិងប្រាក់ជូនដំណឹងនេះប្រធានសហភាពសហជីពកម្ពុជាលោករងឈុនគាំទ្រនឹងចូលរួមចំពោះការដាក់ពាក្យបណ្ដឹងសុំមូលភាពសេចក្តីសម្រេចនេះដើម្បីទាមទារផលប្រយោជន៍ឲ្យកម្មករក៏ប៉ុន្តែលោករងឈុនមិនសង្ឃឹមថាតុលាការមូលភាពសេចក្តីសម្រេចរបស់មន្ត្រីក្រសួងកាងារដើម្បីផលប្រយោជន៍កម្មករបាននោះឡើយលោករងឈុនយល់ថាសហជីពទាំងអស់គួររួមគ្នាធ្វើកោតកម្មប្រឆាំងនឹងសេចក្តីសម្រេចនេះទើបទទួលបានផលជាងការប្តឹងទៅតុលាការយើងធ្វើការតស៊ូកន្លងមកដូចជាច្បាប់សហជីពដូចជាច្បាប់ស្តីពីការងារហ្នឹងគ្រាន់តែដាក់លិខិតគ្រាន់តែទទួលសុំហើយអត់បានធ្វើការកែលម្អតាមសំណើរបស់សហជីពពេលវេលានេះវាសមល្មមសហជីពប្រើឥទ្ធិពលចុងក្រោយដែរគឺបាតកម្មកោតកម្មដោយសន្តិវិធីហ្នឹងហើយខ្ញុំគិតថាបើសិនជាសហជីពទាំងអស់ស្រុះគ្នានឹងធ្វើនឹងទទួលបានផលវិជ្ជមានហើយបើសិនជាយើងដើរតួនាទីសហជីពធ្វើដូចតែជា NGO ដដែលយើងមិនអាចការពារផលប្រយោជន៍កម្មចាប់តាំងពីប្រធាននាយកដ្ឋានអធិការកិច្ចការងារលោកអុកចន្ទធូបានចេញសេចក្តីសម្រេចឲ្យថៅកែកាត់លុយ2ចំណុចរបស់កម្មកររួចមកបណ្ដាលឲ្យកើតមានវិបត្តិការងារនៅតាមបណ្ដារោងចក្រមួយចំនួនដូចជាការបិទរោងចក្រ Hana Cambodia រោងចក្រ Violet Apparel នៅក្រុងភ្នំពេញជាដើមកម្មការិនីម្នាក់នៃរោងចក្រ Violet Apparel លោកស្រីច័ន្ទម៉ាលីយ៉ាដែលកំពុងតវ៉ាអះអាងថាការកាត់លុយអត្ថប្រយោជន៍2ចំណុចនេះធ្វើឲ្យលោកស្រីខាត់បង់ប្រាក់ប្រហែលជិត$3,000ពីព្រោះលោកស្រីមានអតីតភាពការងាររយៈពេល14ឆ្នាំកម្មការិនីរូបនេះស្នើសុំក្រសួងការងារអាណិតអាសូរដល់កម្មករដោយបញ្ឈប់ការសម្រេចចិត្តទាំងឡាយណាដែលធ្វើឲ្យកម្មករខាតបង់ប្រយោជន៍តទៅទៀតសិនជាពួកខ្ញុំគិតគូរការពីលើកមុនគឺលុយពួកខ្ញុំ3-4,000ប៉ុន្តែបើគេគិតតាមក្រោយជិតមិនដឹងប៉ុន្មានហ្នឹងតាមពួកយើងធ្វើការច្រើនអញ្ចឹងណាសហជីពឲ្យដឹងថាគិតត្រឹមថ្ងៃទី16កក្កដាក្រសួងកាងារបានបង្ហាញតួលេខថាមានក្រុមហ៊ុនជាង400បានព្យួរការងារកម្មកររោងចក្រនៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងដែលធ្វើឲ្យប៉ះពាល់ការងាររបស់កម្មករជាង20,000នាក់បច្ចុប្បន្នកម្មករទាំងនោះខ្លះគ្មានការងារធ្វើហើយខ្លះទៀតកំពុងរកការងារថ្មីសហជីពបន្តថាកម្មករភាគច្រើនប្រហែលជាង18,000នាក់បានទទួលប្រាក់ឧបត្ថម្ភលើកទី1របស់រដ្ឋាភិបាលរួចរាល់ហើយគឺចំនួន$20ហើយពួកគេក៏កំពុងរងចាំការឧបត្ថម្ភប្រាក់ជាបន្តបន្ទាប់ទៀតតាមការប្រកាសរបស់នាយករដ្ឋមន្ត្រីខ្ញុំបាទមេរិតអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington មានជាទីមេត្រីតកតងកង្វល់របស់អាណាព្យាបាលជាពិសេសឪពុកម្ដាយដែលមានកូនតូចដែលត្រូវទទួលទានទឹកដោះគោម្សៅឬក៏ទឹកដោះគោកំប៉ុងដែលផ្គត់ផ្គង់នៅក្នុងទីផ្សារនៅក្នុងស្រុកឯនោះវិញគឺអាណាព្យាបាលទារកដែលមានជំងឺស្លេកស្លាំងបានចូលបំភ្លឺតាមការហៅរបស់អគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មពាក់ព័ន្ធនឹងបណ្ដឹងរបស់ពួកគាត់ទាមទារឲ្យស៊ើបអង្កេតលើផលិតផលម្សៅទឹកដោះគោមួយយ៉ាងម៉ាកថា Nutrilat សង្គមស៊ីវិលយល់ឃើញថាក្រសួងសុខាភិបាលនិងអគ្គនាយកដ្ឋានមួយនេះត្រូវទទួលខុសត្រូវក្នុងការស្រាវជ្រាវឲ្យមានប្រសិទ្ធភាពនិងឲ្យអាណាព្យាបាលមានទំនុកចិត្តមិនភ័យខ្លាចនិងអាចចូលរួមយ៉ាងសកម្មនៅក្នុងការស៊ើបអង្កេតនេះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់វិទ្យុអាស៊ីសេរីនាព្រឹកស្អែកនេះបាទសូមអរគុណ
បាទលោកនាងជាទីមេត្រីសារជាថ្មីនេះគឺជាព័ត៌មានតាក់ទងនឹងបច្ចុប្បន្នភាពនៃជំងឺ Covid នៅប្រទេសកម្ពុជានៅថ្ងៃទី16ខែកក្កដានេះគឺករណីអ្នកផ្ទុកជំងឺ Covid នៅកម្ពុជាបានកើនឡើងដល់166នាក់ហើយក្រោយរកឃើញបរិសុទ្ធខ្មែរម្នាក់ទៀតដែលមានផ្ទុកជំងឺនេះនៅក្នុងសេចក្តីជូនព័ត៌មានរបស់ក្រសួងសុខាភិបាលបញ្ជាក់ថាបរិសុទ្ធខ្មែរម្នាក់ទៀតនេះគឺអាយុ25ឆ្នាំនៅសង្កាត់ច្រាំងចម្រេះខណ្ឌរសីកែវរាជធានីភ្នំពេញបរិសុទ្ធនេះគឺជាអ្នករួមដំណើរតាមជើងយន្តហោះពីប្រទេសអារ៉ាប៊ីសាអូឌីតដែលបន្តជើងហោះហើរពីប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី10ខែកក្កដាកន្លងទៅនោះគិតមកដល់ពេលនេះនៅក្នុងចំណោមអ្នកធ្វើដំណើរ94នាក់ដែលធ្វើដំណើរតាមជើងយន្តហោះនោះមានមនុស្ស25នាក់ហើយដែលរកឃើញថាមានផ្ទុកជំងឺនេះក្រោយការធ្វើតេស្តជាបន្តបន្ទាប់នៅក្នុងពេលដែលពួកគាត់កំពុងតែត្រូវបានដាក់ឲ្យធ្វើចតាឡៃសាក់រយៈពេល14ថ្ងៃដើម្បីតាមដានរោគសញ្ញាពួកគាត់នោះតាំងតែពីថ្ងៃទី10ខែកក្កដានោះគឺក្រសួងសុខាភិបាលបានធ្វើតេស្ត3ដងរួចមកហើយលើអ្នកដំណើរទាំងអស់នោះតេស្តលើកដំបូងរកឃើញអ្នកផ្ទុកជំងឺ15នាក់លើកទី2រកឃើញ9នាក់និងលើកទី3នេះរកឃើញថែមម្នាក់ទៀតគ្រប់25នាក់អ្នកផ្ទុកជំងឺទាំងនេះសុទ្ធតែជាមនុស្សពេញកម្លាំងដែលមានអាយុចន្លោះពី22ឆ្នាំដល់33ឆ្នាំហើយភាគច្រើនរស់នៅខេត្តត្បូងឃ្មុំនិងខេត្តកណ្ដាលតាំងតែពីកម្ពុជាតម្រូវឲ្យសម្រុកធ្វើតេស្តលើគ្រប់អ្នកដំណើរពីក្រៅប្រទេសទាំងអស់តាំងតែពីខែឧសភាអត្រានៃអ្នកផ្ទុកជំងឺនេះបានកើនឡើង 35% នៅក្នុងរយៈពេលមិនដល់2ខែចុងក្រោយនេះករណីចុងក្រោយទាំងនេះគឺសុទ្ធតែជាករណីនាំចូលពីក្រៅប្រទេសនាងជាទីមេត្រីព័ត៌មានពីខេត្តភាគឦសាននៃប្រទេសកម្ពុជាឯណោះវិញជនជាតិដើមភាគតិចទំពូនម្នាក់ដែលជាសកម្មជនព្រៃឈើនៅឯខេត្តរតនគិរីបានបង្ហាញពីភាពអយុត្តិធម៌ជាច្រើនដែលអាជ្ញាធរមូលដ្ឋានខេត្តនេះគំរាមកំហែងធ្វើទុកបុកម្នេញនិងគៀកក្រុមប្រជាពលរដ្ឋឲ្យប្រើហិង្សាមកលើអ្នកការពារព្រៃឈើពួកគាត់ថ្លែងថាគាត់ថ្លែងបែបនេះនៅក្នុងសន្និសីទសារព័ត៌មានមួយដែលរៀបចំឡើងដោយសមាគមអាត់ហុកនៅព្រឹកថ្ងៃទី16ខែកក្កដានេះនៅឯរាជធានីភ្នំពេញបាទលោកហេរិស្មីមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះជនជាតិដើមភាគតិចទំពុននៅឃុំសេដាលោកឈុនផាឡាថ្លែងនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃទី16កក្កដាថាលោកបានសម្រាប់ព្យាបាលជំងឺជិតមួយសប្តាហ៍មកហើយគ្រូពេទ្យបានចេញលិខិតបញ្ជាក់ពីស្ថានភាពជំងឺដែលត្រូវក្រុមប្រជាពលរដ្ឋព្រួតវាយលោកអះអាងថានគរបាលមូលដ្ឋានមិនត្រឹមតែមិនជួយរកយុត្តិធម៌នោះទេហើយថែមទាំងចោទលោកថាបានទៅអុកឡុកនៅក្នុងវេទិកាសាធារណៈទៀតផងលោកសង្កត់ធ្ងន់ថាមេភូមិមេឃុំនិងអាជ្ញាធរស្រុកបានគម្រាមដេញលោកចេញពីភូមិទៀតផងដែលធ្វើឲ្យគាត់អាក្រក់ឈ្មោះអាក្រក់អីហ្នឹងគឺមិនត្រូវធំនៅភូមិរបស់ក្រមនឹងឲ្យធ្វើឲ្យគាត់ខូចឈ្មោះក្នុងការពារនេះគឺការពារសម្បត្តិរបស់គាត់ហើយខ្ញុំត្រូវរងគ្រោះដោយសារមេភូមិហ្នឹងដេញខ្ញុំចេញពីភូមិរហូតមកដល់ឥឡូវសូម្បីតែលួយកាក់ក៏គ្មានអ្នកអាចបរិយាដដែលបន្ថែមថាលោកសង្ស័យថាការព្រួតវាយមកលើរូបលោកពីសំណាក់ក្រមប្រជាពលរដ្ឋនៅចំពោះមុខអភិបាលស្រុកនិងសមត្ថកិច្ចកាលពីសប្តាហ៍មុនហាក់ដូចជាមានការរៀបចំទុកជាមុនក្នុងការគម្រាមកំហែងលោកព្រោះមេភូមិនិងមេឃុំបានបង្ខំឲ្យលោកដកពាក្យបណ្ដឹងពីតុលាការខ្ញុំនៅកន្លែងដែលខ្ញុំនិយាយហ្នឹងបាទហើយខ្ញុំក៏បានរត់នៅឃើញថាអញរត់ទៅផ្ទះក៏ដូចដែរអញ្ចឹងមានអារត់មកកន្លែងអាជ្ញាធរនេះគឺខ្ញុំមកកន្លែងរូបទេនឹងតាមដល់ជាកន្លែងសមត្ថកិច្ចដើម្បីឲ្យគាត់ជួយការពារសិទ្ធិរបស់ខ្ញុំនិយាយគាត់សួរថាអ្នកណាមិនជាឲ្យឯងដឹងមានអ្នកមិនជាអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនបដិសេធថាគ្មានអំពើហិង្សាកើតមានឡើងទៅលើលោកឈុនផាឡានោះទេលោកបញ្ជាក់ថាលោកឈុនផាឡាកើតជំងឺថ្លើមនិងទឹកនោមផ្អែមដែលកំពុងសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យពុំមែនរងរបួសដោយសារអំពើហិង្សាទេប្រាប់ប្រពន្ធគាត់យកពោះតាមកឲ្យនគរបាលព្រាមមកណាបើមានទាំងអង្គការតំណាងអង្គការសិទ្ធិមនុស្សទៅធ្វើទៀតទៅជួបទៀតណាគឺជាព័ត៌មានបបភ្លើលោកឈុនផាឡានេះទៅឆាឆៅពីលៀនគេកំពុងតែធ្វើវេទិកាសាធារណៈហើយជាបរិវត្តខឹងជាមួយគាត់ក៏ប៉ុន្តែដោយសារនគរបាលលើទីនោះទើបអត់មានអំពើហិង្សាបងប្អូនគ្រប់គ្រងស្រីការអត់ឲ្យមានអំពើហិង្សាទៅលើលោកឈុនផាឡាទេផ្ទុយពីការអះអាងនេះប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាត់ហុកលោកនីសុខាមានប្រសាសន៍ថាមានសាក្សីជាច្រើនអ្នកបានឃើញលោកឈុនផាឡាត្រូវបានគេព្រួតវាយបណ្ដាលឲ្យរងរបួសធ្ងន់និងមានលិខិតបញ្ជាក់ពីក្រុមគ្រូពេទ្យផងដែរលោកនីសុខាបញ្យល់ថាពលរដ្ឋដែលប្តឹងបរិហាកេរទៅតុលាការពួកគាត់គ្រាន់តែមានតួនាទីជាសាក្សីប៉ុណ្ណោះគឺគ្មានសិទ្ធិដកបណ្ដឹងអាជ្ញាបានទេព្រោះព្រះរាជអាជ្ញាគឺជាដើមចុំបណ្ដឹងអាជ្ញា
លោកសង្កត់ធ្ងន់ថាអ្នកដែលគម្រាមកំហែងលោកឈុនផល្លាឲ្យដកពាក្យបណ្ដឹងត្រូវជាប់ទោសនៅក្នុងក្រមព្រហ្មទណ្ឌមាត្រា527បាទមើលយើងដឹងហើយថានៅក្នុងក្រមព្រហ្មទណ្ឌគឺថាអ្នកដែលវាយបង្កឲ្យគេមានរបួសស្នាមនេះត្រូវទទួលការផ្តន្ទាទោសតាមក្រមព្រហ្មទណ្ឌបាទជាបទល្មើសបង្ករបួសស្នាមហើយអ្នកដែលអាជ្ញាធរដែលបានឃើញអំពីការប្រព្រឹត្តនៅអំពើហ្នឹងដែលបានដឹងបានឮហើយបាននៅក្នុងឃើញនៅក្នុងរឿងហ្នឹងទៀតអាហ្នឹងក៏មានពាក់ព័ន្ធទៅនឹងទទួលខុសត្រូវក្នុងក្រមព្រហ្មទណ្ឌដែរបាទមន្ត្រីសង្គមស៊ីវិលរូបនេះស្នើឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធស៊ើបអង្កេតឧក្រិដ្ឋកម្មព្រៃឈើឲ្យស៊ីជម្រៅនិងត្រូវផ្តន្ទាទោសជនល្មើសនិងអ្នកដែលផ្សំគំនិតនៅក្នុងការចូលរួមបទល្មើសព្រៃឈើលើពីនេះលោកក៏ជំរុញឲ្យអាជ្ញាធររកយុត្តិធម៌ចំពោះករណីហិង្សាលើលោកឈុនផល្លាផងដែរដើម្បីកុំឲ្យខាតពេលខ្ញុំដោយសារតែមានលោកទាំងពីរដែលយើងបានភ្ជាប់តាមប្រព័ន្ធវីដេអូ Skype ទៅហើយគឺមានលោកយាងសុធិរិននិងលោកអ៊ួនឈិនដែលជាវាគ្មិនពីររូបនៅក្នុងវេទិកានៅក្នុងការជជែកនៅក្នុងរាត្រីនេះបាទសូមជម្រាបសួរលោកទាំងពីរបាទជម្រាបសួរបាទមានសួរលោកបាទរីណាស់ដែលបានឃើញនឹងបានជជែកគ្នាដល់កម្រណាស់ដោយសារតែធ្លាប់ធ្វើការជាមួយគ្នាហើយដល់ពេលលោកទាំងពីរត្រូវជាប់រឿងក្តីក្តាមនៅឯតុលាការនៅភ្នំពេញហើយស្នាក់ការរបស់យើងនៅភ្នំពេញហ្នឹងក៏ត្រូវបង្ខំចិត្តបិទទ្វារតាំងតែពីឆ្នាំ2017 2ខែក្រោយមកពេលដែលបិទហើយរំសាយការងារអស់ហើយពួកលោកទាំងពីរក៏ត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនរហូតដល់ទៅ9ខែជាងឯណោះគឺចាប់ឃុំខ្លួនតាំងតែពីខែវិច្ឆិកាឆ្នាំ2017ហ្នឹងរហូតមកដល់ថ្ងៃទី21ខែសីហាឆ្នាំ2018ទើបដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នប៉ុន្តែមិនអាចធ្វើដំណើរទៅក្រៅប្រទេសបានទេព្រោះដោយសារតែជាប់ការដាក់កាតព្វកិច្ចឲ្យត្រួតពិនិត្យតាមផ្លូវតុលាការហ្នឹងហើយឯកសារមួយចំនួនរបស់ដែលអាជ្ញាធររឹបអូននោះក៏មិនទាន់បានមកទាំងស្រុងទេឥឡូវនេះដើម្បីជាកិច្ចចាប់ផ្ដើមខ្ញុំចង់ស្ដាប់ប្រសាសន៍របស់លោកយាងសុធិរិនមុនលោកអ៊ួនឈិនជុំវិញស្ថានភាពជីវភាពនិងការលំបាកនៅក្នុងពេលបច្ចុប្បន្នដែលរងចាំពន្លឺយុត្តិធម៌ពីរឿងក្តីនេះបាទសូមអញ្ជើញបាទជាបឋមខ្ញុំបាទសូមជម្រាបសួរប្រិយមិត្តដែលកំពុងទស្សនាការផ្សាយរបស់ស៊ីសេរីទាំងអស់ជាទីគោរពរាប់អានបាទហើយមែនទែនទៅសប្តាហ៍ថ្ងៃនេះបើនិយាយអំពីជីវភាពខ្ញុំថ្មីនេះខ្ញុំទទួលបានការងារមួយនៅក្នុងស្ថាប័នសារព័ត៌មានបរទេសប៉ុន្តែវាជាប្រភេទការងារដែលមានលក្ខណៈជាគម្រោងមានន័យថាជាប្រភេទការងារដែលមានរយៈពេលខ្លីហើយកិច្ចសន្យាការងារដែលយើងធ្វើឡើងហ្នឹងក៏មានរយៈពេលខ្លីដែរហើយដោយសារជាទូទៅឲ្យតែមានការងារទោះបីជាខ្លីក៏ដោយវែងក៏ដោយវាតែងតែបានជួយយើងខ្លះនៅក្នុងជីវភាពក្នុងការផ្គត់ផ្គង់ឲ្យកូនទាំងពីររបស់ខ្ញុំហ្នឹងបានរៀនសូត្រហើយផ្គត់ផ្គង់ក្នុងជីវភាពគ្រួសារហើយយើងចេះតែព្យាយាមតទៀតទៅបើសិនជានៅពេលដែលការងារកិច្ចសន្យាការងារនឹងខ្លីហ្នឹងវាចប់នៅពេលណាយើងព្យាយាមរកកន្លែងផ្សេងទៀតទៅធ្វើទៅតាមសមត្ថភាពទៅតាមលទ្ធភាពដែលយើងអាចធ្វើទៅបានទៅហើយសម្រាប់ភរិយាបច្ចុប្បន្នគាត់តែថាមានមុខរបរបន្តិចបន្តួចរស់លក់ដូរតិចតួចនៅក្នុងផ្ទះដើម្បីផ្គត់ផ្គង់គ្រួសារតែការលក់ហ្នឹងវាមិនមែនបានដូចគេដូចឯងលក់បានចំណេញមួយថ្ងៃរាប់រយឡាយណាយើងពេលខ្លះទៅខាតទៅពេលខ្លះទៅចំណេញទៅពេលខ្លះក៏ដាច់ទៅពេលខ្លះក៏អត់តែប៉ុន្តែយើងចិត្តតែធ្វើទៅគ្រាន់តែថាអត់គ្រាន់បើជាងអត់ធ្វើអីហើយយ៉ាងហោចណាស់ក៏វាបានកូនយើងនេះហូបនៅក្នុងជាមួយគ្នាដែរហើយចំណែកខ្ញុំខិតខំធ្វើការទៅដើម្បីទទួលបានប្រាក់ខែអីខ្លះមកទៅយើងគ្រប់គ្រងហើយផ្សាយផ្សំគ្នារស់ទៅតាមហ្នឹងទៅហើយប៉ុន្តែបើនិយាយពីអារម្មណ៍ក្នុងការធ្វើការងារហ្នឹងដូចវាមិនជាឲ្យនឹងណោដូចអ្នកដទៃទេដោយសារតែស្ថានភាពរបស់យើងហ្នឹងវាខុសពីស្ថានភាពរបស់គេដទៃដែលគេហ្នឹងគេអត់មានអីជាប់ជាចំណងដែលចងដែលធ្វើឲ្យមានការបារម្ភណាស់ហើយទីមួយពួកខ្ញុំដូចលោកអ៊ុនឈិនទាំងយើងបំពេញកាតព្វកិច្ចការងាររបស់យើងមិនបានទលំទលាយដូចអ្នកសារព័ត៌មានមួយចំនួនទេហើយដូចបច្ចុប្បន្នខ្ញុំធ្វើការនៅក្នុងស្ថាសារព័ត៌មានបរទេសក្តីក៏ប៉ុន្តែអត្ថបទដែលខ្ញុំសរសេរហ្នឹងគឺជាអត្ថបទសាមញ្ញបំផុតគឺអត្ថបទគឺតាក់ទងទៅនឹងវិស័យអប់រំតាក់ទងទៅនឹង
បញ្ហាការងារតកតទៅនឹងបញ្ហាហិរញ្ញវត្ថុតកតទៅនឹងបញ្ហាសុខភាពដូចជំងឺ Covid ដូចជាដើមហើយបើទោះបីជាទៅសេអំពីបញ្ហាសុខភាពជំងឺ Covid ក៏អត់ហ៊ានទៅសេអីឲ្យធំដុំលូកឲ្យជ្រៅដែរគាត់ទៅសេរបៀបណែនាំប្រជាពលរដ្ឋឲ្យចេះការពារខ្លួននៃជំងឺ Covid នឹងវាកើតបែបណាយូរទៅខ្លួនឯងមិនមែនអ្នកជំនាញផ្នែកថាសរសេរផ្នែកសុខភាពទេតែពេលយូរទៅវាចង់ខ្លាយជាអ្នកចេះស្ទាត់ពីផ្សេងខាងផ្នែកសុខភាពដោយសារតែការងារតម្រូវបែបហ្នឹងហើយស្ថាប័នដែលគេជួយយើងហ្នឹងក៏គេមិនចង់ឲ្យយើងមែនទេមិនចង់ឲ្យយើងលូកជ្រៅទៅរឿងរ៉ាវអីផ្សេងទៀតដែរពីព្រោះអីទី1វាគេបារម្ភពីខ្លួនយើងទី2ក៏វាអាចប៉ះពាល់ទៅដល់ស្ថាប័នរបស់គេហើយយើងក៏មិនចង់ដោយសារតែខ្លួនយើងមួយហ្នឹងក៏ធ្វើឲ្យស្ថាប័នរបស់គេហ្នឹងអាលាយដោយសារយើងដែរនិយាយទៅត្រង់ទៅហើយអញ្ចឹងវាយើងចេះតែព្យាយាមថារករស់មកដំណាក់កាលគិតមកដំណាក់កាលហើយអាចធ្វើអ្វីបានគឺធ្វើក្នុងដំណាក់កាលហ្នឹងសិនដើម្បីឲ្យជីវភាពនឹងបានទៅមុខឬក៏បានបន្តរស់អីជាបន្តសំសិនដែរបាទអរគុណលោកយាងសធិរិនណាតាមពិតទៅប្រិយមិត្តអ្នកដែលនិយមចូលចិត្តស្ដាប់និងទស្សនាវិទ្យុស្ដាប់វិទ្យុនិងទស្សនាទូរទស្សន៍អាស៊ីសេរីនឹងនៅតែមានក្តីនឹករលឹកបាត់សម្លេងរបស់លោកយាងសធិរិនដែលពួកគាត់ស្គាល់ថាឈ្មោះយាងសុជាមុតាមានរបាយការណ៍ជាច្រើនដែលលោកបានដកស្រង់យកព័ត៌មានដែលមិនមែនតែបើសិនជាលោកនៅបានធ្វើការជាមួយវិទ្យុអាស៊ីសេរីម្លេះសំពេលនេះលោកយាងសុធិរិនប្រហែលជាអ្នករាយការណ៍ផ្ទាល់អំពីស្ថានភាពជំងឺ Covid-19 នៅប្រទេសកម្ពុជាជាងដែលត្រូវទៅធ្វើការឲ្យអង្គការដទៃដែលត្រូវធ្វើបណ្ដោះអាសន្នដើម្បីដោះទាល់បានរស់មួយកែនោះដែរវិជាការសោកស្ដាយឲ្យប្រិយមិត្តរបស់អាស៊ីសេរីហ្នឹងក៏ឧស្សាហ៍សួររកអ្នកដែលជាអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីជាច្រើនដែលបានត្រូវរំសាយបាត់អស់ទៅនោះហើយតែយ៉ាងណាយើងខ្ញុំរីករាយដែលបានឮថាលោកសុធិរិនអាចមានរបរតិចតួចអីដើម្បីដោះទាល់នៅក្នុងស្ថានភាពដ៏លំបាកនេះឥឡូវនេះខ្ញុំសូមស្លេះលោកសុធិរិនហើយខ្ញុំងាកមកលោកអ៊ួនឈិនវិញលោកអ៊ួនឈិនតាមពិតទៅយើងក៏បាត់បង់នៅស្នាដៃដ៏ល្អដ៏ឆ្នើមជាច្រើនរបស់លោកដែលប្រជាពលរដ្ឋក៏បាត់បង់នៅទឹកដៃនៅក្នុងការថតរូបផ្ដិតយកទស្សនវិជ្ជាជាក់ស្ដែងដូចជាការធ្វើបាតកម្មចំនួនដីធ្លីបញ្ហាអយុត្តិធម៌នៅក្នុងសង្គមដែលលោកបានចុះទៅផ្ទាល់រួមទាំងបាតកម្មតវ៉ាដើម្បីសិទ្ធិសេរីភាពដើម្បីផលប្រយោជន៍របស់ប្រជាពលរដ្ឋស្ទើរតែគ្រប់ផ្នែកនៃសង្គមគឺលោកអ៊ុនឈិនតែងតែបានផ្ដិតយករូបភាពឲ្យនឹងរាយការណ៍មកឲ្យពួកយើងប្រជាពលរដ្ឋទាំងអស់បានស្ដាប់ប៉ុន្តែនៅពេលនេះដោយសារតែលោកជាប់រឿងក្តីក្តាមហើយដោយសារតែលោកបានឈប់ពីការងារអាស៊ីសេរីយូរណាស់ហើយក៏មិនអាចមានពេលនេះខ្ញុំចង់ជម្រាបសួរលោកជួនឈិនវិញនឹករលឹកបងប្អូនអ្នកស្ដាប់ប៉ុណ្ណាដែរនៅពេលដែលមិនអាចបម្រើការងារនេះបានហើយត្រូវជាប់ក្តីក្តាមនៅឯតុលាការកម្ពុជានោះបាទជំរាបសួរទស្សនិកជនអ្នកស្ដាប់ជួអាស៊ីសេរីបាទជំរាបសួរលោកមុនរ៉េតនិយាយពីសេចក្តីនឹករលឹករបស់ខ្ញុំចំពោះបងប្អូនជនរួមជាតិហើយនឹងសេចក្តីនឹករលឹកអាជីពដែលយើងធ្លាប់ធ្វើដែលយើងចូលចិត្តធ្វើมันអាចរកពាក្យអីមកថ្លែងឲ្យស្មើបាននឹងការសោកស្ដាយពីការបាត់បង់ឱកាសហ្នឹងបាទបាត់លោកបាត់បង់ឱកាសនៅក្នុងការបម្រើប្រជាពលរដ្ឋដែលកិច្ចការសង្គមជាច្រើនហើយឥឡូវនេះរឿងក្តីក្តាមហ្នឹងមកដល់ម៉ោងនេះក៏មិនទាន់មានតម្រុយទៀតបើន័យថាមិនមែនមានតម្រុយទេគឺវានៅយូរពេលទៀតក៏ប៉ុន្តែខ្ញុំចង់ដឹងអំពីស្ថានភាពជីវភាពនៃការរស់នៅរបស់លោកអ៊ុនឈិនតើលំបាកប៉ុណ្ណាដែរព្រោះលោកក៏មានកូនតូចដែលនៅក្នុងបន្ទុកដែរបាទបញ្ហាជីវភាពបញ្ហាការងារយើងនិយាយថាបណ្ដោះអាសន្នទៅចុះខ្ញុំសពថ្ងៃស្តៀងនឹងបងអូនយាងសុធិរិនបាទលោកយាងសុជាមេតានឹងដែរយើងមានការងារខ្ញុំបានធ្វើការងារឲ្យអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកមួយហើយការងាររបស់យើងនឹងនិយាយទៅមិនចំនឹងជំនាញដែលខ្ញុំបានធ្វើកន្លងទៅនោះទេបាទហើយជីវ
លោកអ៊ុនឈិនយើងមានសូមអធិស្ឋានលោកនាងអ្នកស្ដាប់ទស្សនាទូរទស្សន៍សេរីដោយសារតែបណ្ដាញតាក់ទងជាមួយលោកអ៊ុនឈិនរអាក់រអួលបន្តិចលោកអ៊ុនឈិនសូមអធិស្ឋានលោកស្ថារៀបរាប់ឡើងវិញបន្តិចយើងស្ដាប់មិនទាន់បាទសូមអាចឡើងវិញបន្តិចកន្លែងមិញនេះបាទអាឡូបាទយើងលឺហើយបានសូមអញ្ជើញបាទលឺហើយបាទមិនដឹងថាស្ដាប់ខ្ញុំមិនបានត្រឹមចំណុចណាទេតែខ្ញុំគួរនិយាយពីវិញទេដល់តកតងនឹងបញ្ហាជីវភាពហ្នឹងតាមពិតទៅបើលោករៀបរាប់ត្រួសឡើងវិញបន្តិចក៏ជាការល្អដែរព្រោះបណ្ដាមុនហ្នឹងគឺយើងបាត់ច្រើនដែរបាទបញ្ហាជីវភាពសប្តាហ៍ថ្ងៃនេះខ្ញុំមានការងារជាមួយអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកមួយបាទការងារនេះគឺយើងផ្ដោតទៅលើការលើកស្ទួយគុណភាពវិស័យអប់រំហើយដែលខ្ញុំពេញចិត្តនឹងសហការរួមធ្វើជាមួយនឹងមិត្តភ័ក្តិហើយមានឱកាសបានជួយរួមចំណែកក្នុងការជួយស្ដារអភិវឌ្ឍសង្គមជាតិយើងផងហើយខ្ញុំក៏មានឱកាសដើម្បីបានកម្រៃខ្លះមកផ្គត់ផ្គង់ជីវភាពគ្រួសារក្នុងដំណាក់កាលដែលខ្ញុំកំពុងតែបាទលោកអ៊ុនឈិនអរគុណណាស់តាមពិតទៅគឺនៅពេលដែលធ្លាប់មានការងារធ្វើធ្លាប់មានកិច្ចការដែលត្រូវធ្វើជាប្រចាំចុះថតព័ត៌មានជាសេចក្តីរាយការណ៍ជាពិសេសលោកអ៊ុនឈិនលន់នាងបានជ្រាបហើយសំបីតែព្រឹត្តិការណ៍ធំដូចជារឿងលោកបណ្ឌិតកែមលីយើងមានលោកអ៊ុនឈិននិងអ្នករាយការណ៍យើងគឺលោកយើងសុជាមេតាហ្នឹងគឺត្រូវចុះទៅផ្ទាល់ដល់កន្លែងផ្សាយផ្ទាល់មកហ្នឹងគឺផ្ដិតយករូបភាពនិងសេចក្តីរាយការណ៍លម្អិតពីស្ថានភាពស្រុកខ្មែរលោកអ៊ុនឈិនក៏ធ្លាប់ថតផ្សាយផ្ទាល់ជាពិសេសគឺនៅក្នុងពេលដែលមានបាតកម្មដូចជានៅម្ដុំវែងស្រេងអំពើហិង្សាដែលផ្ទុះកើតឡើងលោកបថុយប្រធានគ្រោះថ្នាក់សពបែបយ៉ាងដើម្បីផ្ដិតយករូបភាពពិតមកដល់ប្រជាពលរដ្ឋឲ្យបានឃើញអំពីជ្រុងនៃភាគច្រើនដែលមិនអាចរកបាននោះដូច្នេះការងារទាំងអស់នេះដែលជាលទ្ធផលគឺលោកទទួលទុកទោសខ្លួនឯងដោយសារតែអាជ្ញាធរបានចោទប្រកាន់លោកទាំងពីរពីរឿងការដែលយកការសម្ងាត់ពីកម្ពុជាទៅឲ្យរដ្ឋបរទេសឯណានោះឥឡូវខ្ញុំតិចខ្ញុំនឹងសួរនាំពីរឿងនេះបន្តិចក៏ប៉ុន្តែយ៉ាងណាខ្ញុំចង់ងាកទៅលោកអ៊ុនសំទោសសធិរិនបន្តិចវិញពីរឿងស្ថានភាពនៅពេលដែលតុលាការអនុញ្ញាតឲ្យលោកទាំងពីរទាំងលោកអ៊ុនឈិនទាំងលោកសធិរិននឹងបាននៅក្រៅឃុំបណ្ដោះអាសន្នមែនក៏ប៉ុន្តែដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការទេបានន័យថាដំណាក់កាលនេះគឺត្រូវតែទៅរាយការណ៍ត្រូវតែមិនអាចចេញទៅក្រៅប្រទេសអីបានអញ្ចឹងតែមកដល់ពេលនេះស្ថានភាពមានធូរស្បើយខ្លះទេព្រោះលោកមានឪពុកម្ដាយនៅឯកម្ពុជាក្រោមផងដែលមានជំងឺផងហើយចាស់ជរាផងហ្នឹងតើវាលំបាកប៉ុណ្ណានៅក្នុងការជួបប្រស័យតាក់ទងគាត់នៅក្នុងស្ថានភាពបែបនេះបាទមែនទែនទៅពួកយើងបានធូរបន្តិចហ្នឹងធូរត្រង់ថាយើងបាននៅក្រៅពន្ធនាគារទេហើយបានរស់នៅក្បែរប្រពន្ធក្បែរកូនតែក្រៅពីហ្នឹងអ្វីផ្សេងទៀតគឺយើងអត់ទទួលបានដោយវិជាប្រវត្តិទូទៅទេហើយដូចលោកណារ៉េតបានលើកឡើងអញ្ចឹងហើយខ្ញុំឲ្យតើនិយាយដល់រឿងហ្នឹងគឺខ្ញុំតែងតែនិយាយថាវាឈួលអួលដើមកនៅពេលដែលនិយាយអំពីពាក់ព័ន្ធនឹងពុកម្ដាយខ្ញុំនៅដែនដីកម្ពុជាក្រោមជាដើមហ្នឹងគឺតាំងពីមានការចាប់ខ្លួនខ្ញុំមកហើយខ្ញុំអត់ដែលបានជួបគាត់ទេហើយប៉ុន្តែយើងអាចជួបគ្នាដោយសារយើងនៅខាងក្រៅយើងអាចជួបគ្នាតាមរយៈ Facebook តាមអីចឹងទៅប៉ុន្តែពីទូទៅឪពុកម្ដាយក្តីនៅផលិតរបស់គាត់ចំពោះកូនហើយកូនយើងក្តីនៅផលិតចំពោះគាត់ក៏យើងខ្លាំងខ្លាដែរហើយខ្ញុំតែងតែទៅសួរសុខទុក្ខគាត់នៅពេលដែលអត់ទាន់មានបញ្ហាហ្នឹងគឺមួយឆ្នាំយ៉ាងហោចណាស់ខ្ញុំទៅបានម្ដងដែរទៅក៏ទៅម្ដងទៅពីរដងទៅយ៉ាងហោចណាស់ក៏បានម្ដងប៉ុន្តែរហូតដល់ពេលនេះរយៈពេលជិត3ឆ្នាំហ្នឹងខ្ញុំអត់ដែលបានជួបដោយផ្ទាល់ទេជាមួយឪពុកម្ដាយខ្ញុំទាំងពីរហើយឪពុកខ្ញុំមែនទែនគាត់ក៏ចង់មកជួបខ្ញុំផ្ទាល់នៅកម្ពុជាហ្នឹងដែរប៉ុន្តែដោយសារតែសុខភាពគាត់អត់សូវអំណោយផលណាគាត់ទើបមែនទែនគាត់ឈឺធ្ងន់ណាស់ហើយនៅពេលដែលខ្ញុំជាប់ពន្ធនាគារខ្ញុំមិនសង្ឃឹមថាចេញទៅមកក្រៅហ្នឹងបានឱកាសជួបឪពុកខ្ញុំផងតែដោយសារតែឪពុកខ្ញុំហ្នឹងគាត់ខំប្រឹងខ្លួនគាត់មិនដឹងថាគាត់អាចទៅបាត់បង់កូននៅក្នុងនោះគាត់អាចទៅចោលកូននៅបែបណាគាត់ខំប្រឹងខ្លួនគាត់ព្យាយាមហូបព្យាយាម
ធ្វើយ៉ាងម៉េចឲ្យសុខភាពគាត់ល្អឥឡូវនេះគាត់ទទួលបានសុខភាពនឹងល្អប្រសើរជាងមុនច្រើនប៉ុន្តែខ្ញុំនៅតែមិនហ៊ានបន្ថយបងប្អូនខ្ញុំមិននៅតែមិនហ៊ានបន្ថយឲ្យឪពុកខ្ញុំនឹងធ្វើដំណើរមកប្រទេសកម្ពុជាទេព្រោះអីធ្វើដំណើរហ្នឹងជិះឡានហ្នឹងវារៀងរយៈពេលយូរដែរហើយយើងខ្លាចថាគាត់មកជួបយើងនេះទៅវិញគាត់ត្រឡប់ទៅវិញគាត់មានជំងឺអីលើសដើមវាលាប់លើសដើមនេះធ្វើឲ្យយើងមានវិបត្តិសេរីទៀតដោយសារតែយើងចង់ជួបតែបន្តិចហើយក្រោយមកយើងអាចគាត់មានបញ្ហាអញ្ចឹងក៏មិនហ៊ានឲ្យគាត់មកហើយគាត់ចេះតែតឹងរង់ចាំហើយមុននឹងចូលកម្មវិធីហ្នឹងគាត់បានទូរស័ព្ទមកខ្ញុំព្រោះប្រហែលថ្ងៃហ្នឹងគាត់ទូរស័ព្ទមកខ្ញុំអត់បានលើកដោយសារតែខ្ញុំរវល់ពេកហើយគាត់ឮថាខ្ញុំបានឡើងតុលាការក្តីក្តាំងនៅតុលាការហ្នឹងបែបណាគាត់ចង់ដឹងលទ្ធផលច្បាស់លាស់ព្រោះគាត់ស្ដាប់ទៅតាមព័ត៌មានគាត់មិនអស់ចិត្តគាត់ចង់បានជួបកូនផ្ទាល់អញ្ចឹងខ្ញុំថាដំណើរការហ្នឹងវាអត់ទៅណាទេវានៅដដែលវាអត់ទាន់មានអីជាលទ្ធផលវិជ្ជមានអីទេហើយគាត់ក៏ចេះតែបារម្ភគាត់ថាមិនដឹងថាទុកសំណុំរឿងពួកខ្ញុំហ្នឹងរហូតដល់ពេលណាទៀតហើយគាត់ចេះតែងប្រាប់ដែរថាទៅពេលដែលជួបតុលាការហ្នឹងកុំនិយាយច្រើនវល់ទៅសុំតុលាការទៅថាឪពុកខ្ញុំហ្នឹងចាស់ជរាហើយបច្ចុប្បន្នឪពុកខ្ញុំអាយុ84ហើយហើយគាត់ចេះថាគាត់ថាអញ្ចឹងទៅគាត់ថាទៅប្រាប់តុលាការទៅឲ្យដូចគាត់ហ្នឹងវល់តុលាការទៅថាឲ្យតុលាការហ្នឹងផ្ដល់អនុញ្ញាតឲ្យខ្ញុំហ្នឹងបានទៅលេងស្រុកកំណើតបានទៅជួបគាត់បានទៅជួបឪពុកម្ដាយជួបបងប្អូននេះទៅប្រហែលជាតុលាការគេអាចស្ដាប់អីប៉ុន្តែខ្ញុំតែងតែលើកហេតុផលតាក់ទងនឹងឪពុកម្ដាយខ្ញុំនិយាយច្រើនលក្ខណៈមនុស្សធម៌បើមិនថាការស៊ើបអង្កេតចង់ស៊ើបអង្កេតបន្តស៊ើបអង្កេតចុះប៉ុន្តែគួរណាអនុញ្ញាតឲ្យខ្ញុំនឹងក្នុងនាមជាឈាមជ័រខ្មែរដូចគ្នាហើយពួកខ្ញុំជាខ្មែរកម្ពុជាក្រោមនឹងកម្ពុជាក្រោមនឹងវារងទុកណាស់ទៅហើយមកដល់នេះនៅធ្វើបាបពួកខ្ញុំធ្វើបាបបំបាក់ពួកយើងខ្ញុំទៀតហាក់បីដូចជាបេះដូងដែលឈាមជ័រជាខ្មែរដូចគ្នាវាអត់មានតលតែសោះយ៉ាងហោចណាស់ពួកខ្ញុំនៅតែសហការហើយខ្ញុំមិនរត់ទៅណាទេខ្ញុំនៅសហការជាមួយតុលាការក្នុងការស្វែងរកខ្ញុំក៏ចង់បានយុត្តិធម៌ដែរហើយរឿងចោទប្រកាន់យើងខ្ញុំអំពីបទចារកម្មបញ្ជូនព័ត៌មានទៅអន្តរាយដល់ការការពារជាតិអីហ្នឹងគឺខ្ញុំក៏ស្អប់ដែរនិយាយរួមទៅខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំស្អប់ណាស់មនុស្សក្បត់ជាតិហើយបើសិនជាខ្ញុំក្បត់ជាតិមែនកុំថាឡើយចាប់ខ្ញុំដាក់គុកយកខ្ញុំទៅសម្លាប់ចោលបាញ់ខ្ញុំចោលខ្ញុំមិនខ្លាចខ្ញុំមិនថាទេបើសិនជាខ្ញុំជាមនុស្សក្បត់ជាតិពិតប្រាកដហ្នឹងតែបើសិនជាខ្ញុំមិនមែនជាមនុស្សក្បត់ជាតិយ៉ាងហោចណាស់បើអ្នកឯងស៊ើបអង្កេតក៏ស៊ើបចុះក៏ទុកពេលវេលាឬក៏អាភិបមនុស្សធម៌ហ្នឹងឲ្យបានគ្រួសារគេជួបជុំគ្នាហើយខ្ញុំជឿជាក់ថាអ្នកធ្វើការនៅក្នុងជួររដ្ឋាភិបាលឬក៏តុលាការហ្នឹងសុទ្ធតែជាមនុស្សដែលឆ្លងកាត់ការលំបាកពីសម័យខ្មែរក្រហមហើយសុទ្ធតែឆ្លងកាត់តរំបានធ្វើការរហូតដល់បច្ចុប្បន្នហ្នឹងគឺឆ្លងកាត់ជីវិតច្រើនអញ្ចឹងអាការបែកបាក់អាការដែលគេធ្វើបាបអាការឈឺចាប់អីហ្នឹងក៏ខ្ញុំគិតថាច្រើនដែរហើយអញ្ចឹងគឺបទពិសោធន៍ទាំងអស់ហ្នឹងគួរតែកុំប្រព្រឹត្តទៅលើអ្នកដទៃទៀតដែលធ្វើឲ្យគេអ្នកដទៃហ្នឹងវាឈឺចាប់អ្វីដែលយើងមិនចូលចិត្តអ្វីដែលយើងមិនពេញចិត្តហើយកុំគួរណាមកប្រព្រឹត្តលើអ្នកដទៃហើយមែនទែនទៅខ្ញុំមិនដឹងឪពុកខ្ញុំមែនទែនឲ្យក៏និយាយម្ដងណាគឺគាត់តែទៅអួតដើមកហើយចង់ឲ្យខ្ញុំនឹងបានទៅជួបតែទោះបីយ៉ាងណាក៏ដោយទោះបីជាមានការអង្វរកយ៉ាងណាក៏ដោយនៅតែមិនអនុញ្ញាតឲ្យកន្លងទៅនឹងគឺយើងស្នើសុំលិខិតឆ្លងដែនហ្នឹងក៏ម្ដងជាពីរដងក៏មិនអនុញ្ញាតឲ្យយើងផ្ដល់លិខិតឆ្លងដែនដើម្បីធ្វើដំណើរទៅកម្ពុជាក្រោមអញ្ចឹងអានេះគ្រាន់តែជាផ្នែកមួយដែលនិយាយអំពីការចង់ជួបជុំគ្រួសារឡើងវិញហើយបញ្ហាផ្សេងទៀតជាច្រើនហ្នឹងរាល់ថ្ងៃហ្នឹងធ្វើការនិយាយដល់ត្រង់ទៅអារម្មណ៍ហ្នឹងអត់មូលទេឲ្យពេលខ្លះហ្នឹងទៅអង្គុយប្រជុំជាមួយគេហ្នឹងដូចជាមនុស្សដែលមានបញ្ហាផ្លូវចិត្តហ្នឹងពេលខ្លះហើយការធ្វើការមិនបានទៀងទាត់អីគេចេះតែសុំពេលខ្លះត្រូវឡើងតឡាការពេលខ្លះទៅជួបមេធាវីពេលខ្លះវាប៉ះពាល់ពេលវេលាសម្រាប់តែយើងបំពេញការងារឲ្យគេផងហើយខ្លួនយើងហ្នឹងវាត្រូវចំណាយពេលវេលាចំណាយធនធានដើម្បីឡើងតឡាការឡើងអីផងដូចជីវិតហ្នឹងដូចវាមិនសុខស្រួលដូចគេសោះហើយវាមានការលំបាកហើយលុះណាតែអ្នកដែលឆ្លងកាត់ទៅពីបញ្ហាហ្នឹងបានយល់ហើយបើទៅបីខ្ញុំនិយាយ